រាល់ថ្ងៃមនុស្សយើងសម័យទំនើបហ្នឹងមានបញ្ហាមួយរឿងគេងមិនលក់ហ្នឹងច្រើនគ្នាណាស់អឺវាអាចបណ្ដាលមកពីឧទាហរណ៍ថាអ្នកនឹងចូលចិត្តប្រើទូរស័ព្ទឆែក Facebook YouTube ច្រើនពេកអឺហើយដល់ពេលភ្នែកហ្នឹងវាមើលទៅឃើញពលឺអញ្ចឹងវាប្រាប់ទៅគូក្បាលថាពេលថ្ងៃឯងកុំអាលដេកអញ្ចឹងយូរយូរទៅអឺខកយូរតំណេកយូរយូរទៅនាំឲ្យគេអត់សូវលក់អឺសុខភាពអត់សូវល្អហើយមានបញ្ហាប៉ះពាល់ទាំងផ្លូវកាយទាំងផ្លូវចិត្តអញ្ចឹងវាតថាយើងកាត់បន្ថយកុំកុំសូវប្រើច្រើនពេកពេលយប់បោះវាចូលគៀនជាងឬក៏ស្ដាប់អីបន្លំស្ដាប់ធរស្ដាប់អីចឹងទៅអាហ្នឹងជំនួសជំនួសកុំឲ្យធ្វើម៉េចកុំឲ្យភ្លើងវាចូលក្នុងភ្នែកយើងពីទី2អាចរឿងតកតងនឹងរឿងគិតច្រើនស្មុគស្មាញពិបាកវិលវល់រវើរវាយតែហ្នឹងក៏នាំឲ្យគេអត់សូវលក់ដែរចឹងគាត់តថារៀបចំចិត្តគំនិតមួយទឹកអីស្រួលបួលហើយក្នុងធម៌ឲ្យចេះរំលឹកគុណបរតនត្រ័យលើកដៃបណ្ណំគុណមេដាបិតាជូនបុណ្យដល់មនុស្សសត្វទេវតាអីទាំងអស់សូមឲ្យបានសុខទៅរៀនធ្វើសមាធិខ្លីទៅក៏បានដែរដកដង្ហើមចេញដង្ហើមចូលហើមចេញហើមចូលហើមចេញហើមចូលទៅក៏ជាវិធីសាស្ត្រមួយធ្វើឲ្យចិត្តហ្នឹងមិនសូវរវើរវាយច្រើនស្ដាប់ធម៌ក៏ជួយបានច្រើនដែរគេក៏ឆាប់លក់មិនមែនបានន័យថាយើងយកធម៌មកដើម្បីជាថ្នាំងួយគេងទេប៉ុន្តែថាវាជាជាងរវើរវាយអត់ប្រយោជន៍យើងស្ដាប់ធម៌ទៅចិត្តវាស្ងប់អឺហើយមួយទៀតរឿងការប្រើហូបកាខ្វេហូបតែច្រើនពេកពេលមុនគេហ្នឹងគេមិនឲ្យហូបទេព្រោះថាហ្នឹងវាជាតិកាហ្វេអ៊ីនហ្នឹងវាធ្វើឲ្យខួរក្បាលយើងភ្លឺវាអត់គេងទេចំណុចមួយដែលសំខាន់អឺកុំទម្លាប់គេងខុសពេលគ្នាតែមួយថ្ងៃគេងបាននេះមួយថ្ងៃទៀតគេងបាននោះយូរយូរវាច្បោកច្បល់វាអត់ដឹងថាថ្ងៃម៉ោងណាត្រូវគេងពិតប្រាកដអញ្ចឹងតើកំណត់ម៉ោងថាពេលហ្នឹងត្រូវដល់ពេលសម្រាកគឺត្រូវចូលសម្រាកមានការងារអីចាំស្អែកចាំគិតបន្តទៅទៀតបើមិនអញ្ចឹងទេយើងខូចខួរក្បាលអាប្រព័ន្ធខួរក្បាលយើងវាលែងស្ដាប់យើងវាអត់មានទម្លាប់ឲ្យវាធ្វើតាមអឺសុខភាពផ្លូវកាយក៏អាចប៉ះពាល់ដល់ទំនេកដែរឧទាហរណ៍ថាឈឺជង្គង់ឈឺសរសៃឈឺអីហ្នឹងចុករយហ្នឹងគេងក៏មិនងាយលក់ស្រួលដែរអញ្ចឹងបើយកល្អយើងព្យាបាលទៅហើយមានពេលហាត់ប្រាណឲ្យបានប្រចាំបើប្រសង់វិញលោកនិមន្តដើរចង្ក្រមអីបិណ្ឌបាតអីចឹងទៅហើយយើងជាបាសកបាសិកាមានវិធីសាស្ត្រច្រើនណាស់ហាត់ប្រាណនឹងបើមិនចឹងទេឈឺណាស់សូម្បីសម័យព្រះលោកអាពាតច្រើនណាស់អញ្ចឹងពេទ្យមកប្រាប់ថាព្រះអង្គអើយលោកអាពាតច្រើនណាស់សូមព្រះអង្គអនុញ្ញាតឲ្យមានផ្លូវចង្ក្រមទៅអនុញ្ញាតឲ្យមានផ្ទះភ្លើងចន្តាខរៈហ្នឹងប្រហែលនឹងអា steam sauna រាល់ថ្ងៃហ្នឹងពីសម័យព្រះប៉ុន្តែគេសម័យព្រះគេមិនធ្វើពីម៉ាស៊ីនទេគេធ្វើពីអុចដុតភ្លើងអញ្ចឹងទៅលោកក្តៅបែកញើសអញ្ចឹងហើយបញ្ចេញជាតិញើសជាតិពុលមកព្រះអង្គក៏អនុញ្ញាតដែរអញ្ចឹងសុខភាពផ្លូវកាយវាមានទំនាក់ទំនងមួយនឹងសុខភាពផ្លូវចិត្តបើកាយឈឺទៅក៏វាធ្វើឲ្យអាចបាក់ទឹកចិត្តដែរអ្នកខ្លះបាក់ឈឺច្រើនពេកបាក់ទឹកចិត្តចងកសម្រាប់ខ្លួនលេបថ្នាំអីបន្ថែមពេលខ្លះឈឺចិត្តពេកមួម៉ៅក្តៅក្រហាយវាប៉ះពាល់ដល់ផ្លូវកាយមកវិញអញ្ចឹងសម្រួលគ្នាបើឈឺកាយទៅព្យាបាលហើយហ៊ានកុំភ័យកុំព្រួយកុំតក់ស្លុតអ៊ូអញមើលទៅមិនរស់ទេងាប់ហើយបើយើងតក់ស្លុតភ័យចឹងអានឹងជំងឺនឹងបានចាត់កាន់តែខ្លាំងហើយបើយើងថាមានបញ្ហាផ្លូវចិត្តទេអើធ្វើម៉េចទេចិត្តហ្នឹងវាមានបញ្ហាទៅជួបលោកគ្រូពេទ្យទៅស្ដាប់ពធទៅធ្វើសមាធិទៅហាត់ប្រាណទៅមិត្តភ័ក្តិចឹងទៅហើយអញ្ចឹងកុំមួម៉ៅតុកសុចតុកសិចញញីញញ័រពេកអាហ្នឹងបាបហ្នឹងវាមានកម្លាំងតែកាលណាយើងភ័យច្រើនពេកហ្នឹងអញ្ចឹងជាសរុបមកវិញទម្លាប់គេងឲ្យទៀងម៉ោងកុំហូបខ្វេហូបតែមុនពេលចូលគេងកុំប្រើទូរស័ព្ទនៅពេលមុនសម្រាកសម្រានហ្នឹងហើយរៀនសម្រួលកាយសម្រួលចិត្តរៀនស្ដាប់ធម៌រៀនធ្វើសមាធិពេលមុនចូលគេងចែកបុណ្យចែកកុសលដល់មនុស្សទេវតាទាំងអស់សូមឲ្យបានសុខទៅនមស្ការបរតនត្រ័យហើយមុននឹងគេងហ្នឹងបើអាចហាត់ប្រាណដើរចង្ក្រមអីក៏ល្អដែរវាធ្វើឲ្យយឺតសរសៃឈាមស្រួលខួរក្បាលយើងដំណើរការល្អមិនសូវកើត stress ច្រើនទេហើយគេឆាប់លក់អនុមោទនាយុវជនមួយចំនួនផ្ញើសារមកអាត្មាតកតងរឿងដូចថាគាត់ខ្វះភាពកក់ក្ដៅក្នុងគ្រួសារ មើលទៅអាយុមិនច្រើនទេ10ចន្លោះ10ទៅ20ប៉ុណ្ណឹងឯងអឺគាត់ថាម៉ែឪរវល់តារកស៊ីវល់វក់ការងារទៅគាត់ភ្លេចមានពេលវេលាសម្រាប់កូនអញ្ចឹងធ្វើឲ្យកូនហ្នឹងកើតទៅជាជំងឺ stress ស្ងួតសងោតសងាត់នៅម្នាក់ឯងហើយមានករណីមួយទៀតគាត់ថាឪពុកម្ដាយហ្នឹងហាក់ដូចជាយកចិត្តទុកដាក់ចំពោះកូនមួយហើយមិនសូវយកចិត្តទុកដាក់ជាមួយកូនមួយអញ្ចឹងប៉ះពាល់សតិអារម្មណ៍របស់កូនហ្នឹងអញ្ចឹងខ្ញុំថាភាពគិតតែចេះអាចជារឿងមួយថាឪពុកម្ដាយរវល់ចិញ្ចឹមកូនចំចៅមុខរបររស៊ីទៅគាត់ខ្លាចមិនមានលុយកាក់គ្រប់គ្រាន់ផ្គត់ផ្គង់អញ្ចឹងផឹងទាំងសងខាងទាំងម៉ែទាំងឪអញ្ចឹងពេលខ្លះវាអាចបាត់បង់ពេលវេលាចំពោះកូនកន្លែងហ្នឹងក៏កូនគួរតែគិតពិចារណាដែរថាម៉ែឪផឹងហ្នឹងដែលបាត់បាត់ពីផ្ទះហ្នឹងក៏មិនមែនដើម្បីអ្នកណាដែរគឺដើម្បីកូននឹងឯងបើក៏មួយយ៉ាងដែរខ្ញុំកណាគិតថាបើអាចគួរតែមានពេលវេលាសម្រាប់ជជែកហូបចុកជាមួយគ្នាបើនៅក្នុងការសិក្សាតាំងពីទូចមកគេឲ្យឪពុកម្ដាយធ្វើការដូច homework អីជាមួយកូនដើម្បីឲ្យមានទំនាក់ទំនងជាមួយល្អជាមួយកូនពេលខ្លះទៅយើងអត់សូវមានគេហៅក្នុងភាសាអង់គ្លេសហៅ quality time អាពេលវេលាដ៏ប្រពៃនៅជាមួយកូនហ្នឹងវាអត់មានទេបើនៅនៅចុចតែតេលេទូរស័ព្ទទៅកុំព្យូទ័រទៅមើលទូរទស្សន៍ចឹងអាកូននោះវានៅដោយកូនយើងនៅដោយយើងវាអត់មានអាទំនាក់ទំនងចិត្តស្និទ្ធជាមួយគ្នាអញ្ចឹងអឺភាពលូតលាស់របស់កូនហ្នឹងវាអាស្រ័យនៅលើភាពស្និទ្ធស្នាលហើយនឹងការចង់អារម្មណ៍ហើយនឹងទំនាក់ទំនងល្អរវាងឪពុកម្ដាយនិងកូននឹងដែរអឺខ្ញុំកណ្ដាលធ្លាប់ជួបករណីដែលឪពុកម្ដាយប្រឹងធ្វើការងារបើកអឺក្រុមហ៊ុន4 5 6 7ប៉ុន្តែកូនដូចតែគាត់រវល់ពេកគាត់វិលវល់វិលវល់យូរយូរទៅកូននឹងលែងសូវដឹងអំពីគុណឪពុកម្ដាយសូម្បីដល់ថ្ងៃម្ដាយដែលម្ដាយស្លាប់ហ្នឹងក៏ធម្មតាគាត់អត់គិតថាវាជារឿងមួយដែលត្រូវមកគោរពគុណអីគាត់គាត់ថាអត់ទេបើមានគេមានឯងឲ្យដុតបូជាទៅខ្ញុំកណាស្ដាប់ទៅគួរឲ្យសង្វេគអាហ្នឹងដោយសារអឺបើនិយាយពីដើមឈើវិញវាអត់សូវមានទឹកស្រោចឬផ្កាផ្កាខ្វះទឹកមានន័យថាខ្វះភាពកក់ក្ដៅខ្វះភាពត្រជាក់ត្រជុំខ្វះភាពស្និទ្ធស្នាលរវាងម្ដាយនិងកូនហ្នឹងអាហ្នឹងវាធ្វើម៉េចទេយើងមានកម្មជាមួយគ្នាមកនៅជាមួយគ្នាវាត្រូវតែអឺផ្សារភ្ជាប់ទំនាក់ទំនងដោយចិត្តមេត្តាទាំងឪពុកម្ដាយធម្មតាឪពុកម្ដាយស្រឡាញ់កូនហើយផឹងហ្នឹងដើម្បីកូនហើយនិយាយសារជាថ្មីឡើងវិញមិនមែនដាក់បន្ទុកបន្ទោសឪពុកម្ដាយអីទេអឺប៉ុន្តែគាត់ត្រូវតែមានពេលវេលាគ្រប់គ្រាន់សមរម្យណាមួយដើម្បីកូនដែរបើមិនអញ្ចឹងនេះកូនអាចខូចខលខ្សែគប់មិត្តខុសវាមានវិបត្តិក្នុងផ្លូវចិត្តវាអត់មានភាពកក់ក្ដៅនៅក្នុងគ្រួសារវាទៅរកអ្នកខាងក្រៅជាមិត្តជាភក្តិវ័យប្រហែលប្រហែលគ្នាហ្នឹងហើយតែរកមិនត្រូវទៅចូលគ្រឿងញៀនផឹកស៊ីចូលក្រុមបាក់ពួកអីទៅអាហ្នឹងធ្ងន់ណាស់ហើយមានច្រើនមែនតែនដោយសាររឿងហ្នឹងអញ្ចឹងការគ្រប់គ្រងផ្សារភ្ជាប់ទំនាក់ទំនងមើលខុសត្រូវជីវិតនិងសតិអារម្មណ៍របស់កូនហ្នឹងជាកិច្ចការងារចាំបាច់ហើយកូនមួយផ្នែកទៀតគាត់ត្រូវតែអឺមានការពិចារណាថាពុកម្ដាយផឹងទាំងអស់ហ្នឹងទោះជាពិបាកនឿយហត់ឈឺជាទាំងអស់ហ្នឹងគឺដើម្បីយើងនឹងឯងកុំឲ្យយើងមានការចាប់កំហុសអូយម៉ែខុសចេះម៉ែខុសចុះម៉ែឯងមិនសមធ្វើម៉ែខ្ញុំទេមើលម៉ែគេគេល្អជាងម៉ែឯងអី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 ចឹងអាកើតអាជំងឺប្រៀបធៀបហ្នឹងនាំឲ្យមានវិបត្តិទាំងខ្លួនឯងមានវិបត្តិទាំងក្នុងគ្រួសារតែម៉ែគេចិញ្ចឹមកូនគេម៉ែយើងចិញ្ចឹមយើងហើយគាត់បានបង្កើតយើងមកពិបាកប្របិនហើយគាត់បានចំណាយពេលវេលាកម្លាំងកាយកម្លាំងចិត្តថែទាំយើងនឹងវាជាមហាករុណាធិគុណគួរថ្លែងគុំអរគុណគាត់ឲ្យអស់ពីចិត្តពីថ្លៃខ្ញុំកណាត់ស្មារតីនឹកឃើញតួទូកុនអាមេរិកាំងមួយអតីតភរិយាប្រធានាធិបតី Ronald Reagan Nancy Reagan ម្ដាយគាត់ជាតួសម្ដែងរាំច្រៀងនៅលើឆាកអញ្ចឹងអត់ហ៊ានយកកូនទៅជាមួយយកទុកកូនហ្នឹងទុក Nancy ហ្នឹងឲ្យនៅទៅជាមួយម្ដាយមីងអីចឹងទៅទេមួយឆ្នាំបានមកមើលកូនម្ដងពីរដងអីចឹងប៉ុន្តែទឹកចិត្តរបស់កូនណាបើទោះជាម្ដាយទៅចោលចឹងប៉ុន្តែក្នុងចិត្តនឹកស្រឡាញ់ម្ដាយថាអូ ម៉ែទៅក៏ដើម្បីខ្ញុំដែរអញ្ចឹងសំបីថាពេលវេលាមិនសូវមានគ្រប់គ្រាន់សម្រាប់កូននោះប៉ុន្តែនៅតែសម្ដែងការដឹងគុណចំពោះម្ដាយវិញខ្ញុំក៏អាត្មាភាពអានរឿងរបស់គាត់ទៅនៅឃើញគួរឲ្យជ្រះថ្លានិយាយពីទឹកចិត្តកតញ្ញូកតវេទិតាធម៌បើទោះបីជាម្ដាយមិនបាននៅមើលថែផ្ទាល់ផ្ញើនឹងម្ដាយមីងហើយខ្លួនឯងទៅរំទៅច្រៀងនឹងក៏ដោយអញ្ចឹងទាញត្រឡប់មកវិញតំណាក់តំណងល្អពេលវេលាចំណាយជាមួយគ្នាការជជែកពិភាក្សាឬក៏ការដើរលេងទៅនេះទៅនោះរួមគ្នាណែនាំកូនចៅឲ្យដើរនៅក្នុងផ្លូវត្រូវក្នុងផ្លូវធម៌មកវត្តមកវាអីចឹងជាការផ្សារភ្ជាប់ទំនាក់ទំនងសាច់ឈាមមែនតែនអញ្ចឹងយើងចែកទាំងទ្រព្យសម្បត្តិចាយវាយចែកទាំងចំណេះដឹងហើយចែកទាំងគុណធម៌អាហ្នឹងទើបកូនបានសេចក្តីសុខសេចក្តីចម្រើនក្នុងជីវិតអនុមោទនាជាធម្មតាម៉ែឪចិញ្ចឹមកូន3 4 5នាក់អញ្ចឹងទៅគាត់សំទ្រព្យបានដីបានធ្លីខ្លះដល់ពេលគាត់ចាស់ទៅចាប់ផ្ដើមចែកដីគេនឹងឲ្យកូនហើយជួនកាលទៅវាមិនស្មើគ្នាដូចដីហ្នឹងវាទូចវាធំអីអំពកអីតិចតួចចឹងទៅវាដល់ពេលមើលទៅមិនស្មើគ្នានឹងកូនចាប់ផ្ដើមចំណែននិន្ទាប្រកាន់ខឹងអន់ចិត្តជាមួយម៉ែឪតែស្រឡាញ់កូនមិនស្មើគ្នាឆ្លោះគ្នាដើមទ្របគេម៉ែឪខ្ញុំកណ្ដាលថាគិតជារឿងមួយឆ្គាំឆ្គងខ្លាំងមែនតែនហ្មងដែលទ្របហ្នឹងវាជាញើសឈាមរបស់ឪពុកម្ដាយប្រឹងដាច់បាយដាច់ទឹកដើម្បីចិញ្ចឹមហើយសន្សំទ្របហ្នឹងដើម្បីចែកកូនហើយមិនគួរណាបើកូនព្រោះតែរឿងញើសឈាមរបស់ឪពុកម្ដាយឆ្លោះបងឆ្លោះប្អូនលើសមកចង្អាមលើសមកជើងធូបដីអត់បានទេកាត់កាលគ្នាចោលប្រកែកគ្នានៅមុខម៉ែនៅមុខឪនឹងក៏មានទៅទៀតខ្ញុំកណាថាភាពមានបងប្អូន9នាក់ហើយហៅបងប្អូនទាំងអស់គ្នាមកប្រាប់ថារឿងគេម៉ែរឿងគេឪជាញើសឈាមរបស់គាត់គាត់ឲ្យពីណាប្រមាណចែកពីណាប្រមាណជារឿងរបស់គាត់មិនត្រូវអូនិយាយថាអូម៉ែស្រឡាញ់អានេះជាងស្រឡាញ់អានោះជាងតែមានគំនិតអញ្ចឹងអានឹងចាប់ផ្ដើមមកម៉ាក់គិតថាម៉ែស្រឡាញ់អានេះជាងអានោះជាងអញ្ចឹងអន់សុពន្ធចិត្តជាមួយឪពុកម្ដាយអានឹងវាជារឿងមួយដែលយើងត្រូវពិចារណាថារបស់គាត់គាត់ឲ្យពីណាប្រមាណវាជារឿងរបស់គាត់ហើយកូននឹងវាមិនមែនចេះតែស្មើគ្នាត្រឹមទៅណាគាត់ជួនកាលឃើញអានេះវាពិបាកអញ្ចឹងគាត់ឲ្យអានឹងច្រើនទៅហើយយើងទៅនិន្ទាឈ្នានេះអីបើគ្នាក្រជាងយើងនឹងធ្វើម៉េចឲ្យតែគ្នាបានខ្ពង់ខ្ពស់អញ្ចឹងណាថាដោយសារតែរឿងចំណែននិន្ទាឆ្លោះគ្នាហ្នឹងហើយបានរស់ស៊ីវាមិនឡើងម៉ែឪខំអញ្ចឹងចិញ្ចឹមប៉ុណ្ណឹងហើយនៅតែប្រកែកប៉ុណ្ណឹងឆ្លោះជាមួយម៉ែឪហើយទៅរស់ស៊ីឯណានឹងឡើងទៅបើព្រះនៅផ្ទះទេវតានៅផ្ទះយើងមិនថ្វាយបង្គំហើយយើងឆ្លោះមួយទេវតាហ្នឹងអញ្ចឹងបានជាខ្ញុំកណានឹកឃើញថាសឹងថាទុកម៉ែរបស់ហ្នឹងទុកឲ្យម៉ែទុកឲ្យឪចិញ្ចឹមខ្លួនចុះហើយបើម៉ែឪហ្នឹងទៀតសោតបើចែកគេកុំចែកទាំងអស់កុំពឹងកូនតែហ្នឹងគ្រោះថ្នាក់ហើយតែពឹងកូនហ្នឹងកូនគេបានហើយគេហីហីឯងហ្នឹងតាំងតូចចិត្តឆ្អិតទ្រូងមិនគួរណាវាមិនមើលអញអីអីចឹងកុំពឹងកូនទាំងស្រុងចែកហើយទុកមួយចំណែកសម្រាប់យាយតាហ្នឹងមួយចំណែកទៀតខ្ញុំគាត់ថាភាពឃើញឧទាហរណ៍តែដល់ពេលម៉ែឪហ្នឹងចាស់ទៅអត់ពេលចាស់ទៅវាត្រូវមានកូនមកមើលថែហើយណោះអាអ្នកមកមើលថែហ្នឹងហត់នឿយនឹងមើលថែប៉ុន្តែអាអ្នកនៅឆ្ងាយនោះចាប់ផ្ដើមអូមើលវាចង់បានគេម៉ែចង់បានគេឪបានវាមកអីអាណេបអាណប់អីអីចឹងហើយមកគិតរឿងដល់ថ្នាក់អញ្ចឹងទៀតម៉ែឈឺឪឈឺមិនព្រមគិតទេគឺគិតអារឿងដើមគេឃើញគេមកមើលថែម៉ែថាឃ្លានគ្នាចង់បានគេម៉ែឪថាគំនិតនោះគំនិតអន់មែនតែនបណ្ដោយហើយអញ្ចឹងបានវាទៅមុខមិនរួចហ្នឹងយើងមានអីនឹងទៅរួចបើគ្រាន់តែប៉ុណ្ណឹងយើងលូតអត់រួចពីអាការចំណែននិន្ទាមើលអត់ឃើញអំពីគុណសម្បត្តិគុណូបការៈរបស់ម្ដាយឪពុកផងហ្នឹងវាគួរតែថាអូយពុកអើយម៉ែអើយខ្ញុំអរគុណហើយម៉ែបាន ចិញ្ចឹមបីបាច់ថែរក្សាឲ្យរៀនឲ្យសូត្រមើលថែរៀបចំប្តីប្រពន្ធប៉ុណ្ណឹងហ្នឹងខ្ញុំអរគុណពុកអរគុណម៉ែណាស់ហើយទ្រព្យសម្បត្តិដែលម៉ែឲ្យនេះចាត់ទុកជាពរជ័យរបស់កូនកូននឹងប្រឹងប្រែងថែរក្សាហើយម៉ែទុកប្រើប្រាស់ខ្លួនឯងទៅហើយម៉ែចង់ជូនកូនណាដែលបានគ្នាពិបាកហ្នឹងក៏តាមចិត្តរបស់លោកឪពុកអ្នកម្ដាយទៅមិនមានទៅបំណងទៅចង់បានរបស់ហ្នឹងមកទេអាហ្នឹងហើយដែលដូចថាចិត្តវាផុតទៅវាផុតពីអាសមេមសមាមហ្នឹងទៅណាអញ្ចឹងវាស្រឡះវារកស៊ីក៏វាកើនទៅតាមនឹងដែរហើយបើយើងនៅតែសមេមសមាមហ្នឹងនៅតែហ្នឹងវាអត់ទៅមុខរួចទេហើយមួយចំណុចទៀតដែរក៏គួរតែពិចារណាដែរលោកឪពុកអ្នកម្ដាយគួរពិចារណាតាមការគួរការបែងចែកទ្រព្យហ្នឹងតាមសមរម្យអញ្ចឹងទៅដើម្បីការពារកុំឲ្យកូនហ្នឹងមានបាបផងហ្នឹងជាការការរំលឹកទាំងអស់គ្នាដើម្បីបណ្ដុះទឹកចិត្តកតញ្ញូកតវេទិតាធម៌ចំពោះលោកឪពុកអ្នកម្ដាយដកខ្លួនដកចិត្តឲ្យផុតពីអាសេមអាសាមសមេមសមាមស្មៀបភាពស្មោកគ្របទៅតាមផ្លូវចិត្តឲ្យវាស្រស់ស្រាយទៅបានវាចម្រុងចម្រើនរស់ស៊ីមានបានរស់ស៊ីវាកាក់កបបើនៅតែអញ្ចឹងរស់ស៊ីមិនកាក់កបមិនទៅមុខទេជាមនុស្សងងឹតជាមនុស្សអកតញ្ញូហើយរាល់ថ្ងៃហ្នឹងខ្ញុំកណ្ដាលសមាភិបឮញោប្រុសម្នាក់នោះគាត់ប្រើពាក្យរៀងធ្ងន់ដែរគាត់ថាឥឡូវនេះដីវាឡើងថ្លៃដល់មនុស្សវាចុះថោកទៅវិញអាហ្នឹងវាដូចថាគ្រាន់តែបងប្អូនបង្កើតខ្លួនឯងហ្នឹងខុសគ្នាដីវាស់ទៅលើសមួយដើមធូករឿងជាក់ស្ដែងប្រពន្ធធូកលបងធ្វើហើយនឹងសុកចិត្តយកដែកឆាបហ្នឹងមកឆាបដើម្បីឲ្យស្មើត្រឹមតែមកប្រស័យធូកហ្នឹងអាហ្នឹងវាជារឿងគួរឲ្យហួសចិត្តណាស់សាច់ឈាមជាបងជាប្អូនខ្លួនឯងកើតពីផ្ទៃមួយលើសមកប៉ិនជើងធូកមិនព្រមវាជារឿងគួរឲ្យអាណោចអាធមមែនតើយើងបណ្ដោះចិត្តឲ្យខ្ពស់ជាងហ្នឹងដើម្បីឲ្យបានចម្រុងចម្រើនជាគំរូល្អដល់កូនចៅទៅជំនាន់ក្រោយផងកូនចៅយើងផងអនុមោទនាញោមស្រីម្នាក់នោះគាត់អាយុច្រើនណាស់ហើយប៉ុន្តែចងចាំពាក្យរបស់ម្ដាយគាត់ពេលដែលគាត់កើតមកហ្នឹងទម្លាក់ក៏បែកដល់អញ្ចឹងម្ដាយហ្នឹងថាកូនហ្នឹងកើតមកចង្រៃធ្វើឲ្យវិនិច្ឆ័យអន្តរាយអីចឹងពេលគាត់ដឹងក្តីមកចឹងដូចថាដកពាក្យហ្នឹងក្នុងចិត្តហ្នឹងរហូតដល់អាយុ50 60ហើយហ្នឹងនៅតែចាំពាក្យសម្ដីរបស់ម្ដាយហ្នឹងរហូតមកហើយម៉ែហ្នឹងរស់ដោយសារគាត់ហ្នឹងឯងដែលថាកូនចង្រៃហ្នឹងណាម៉ែឈឺម៉ែជាអីកូនចៅបងប្អូនអីគឺថារស់ដោយសារម្នាក់ហ្នឹងឯងប៉ុន្តែអាពាក្យហ្នឹងវាដិតដាមនៅក្នុងចិត្តរហូតខ្ញុំបានខ្ញុំកណាត់សមាភិបគិតថារឿងចង្រៃមិនចង្រៃណាហ្នឹងវាបាបកម្មមកទាំងអស់គ្នាវាត្រូវជួបរឿងអញ្ចឹងទាំងអស់គ្នាហើយយើងមិនអាចទម្លាក់កំហុសថាមកពីកូននឹងចង្រៃបាននាំចង្រៃមកលើយើងឯងវាសិតតែមានបាបរួមគ្នាមកអញ្ចឹងហើយក៏ជារឿងមួយដែលប្រយ័ត្នប្រយែងក្នុងការប្រើប្រាស់ពាក្យសម្ដីជាមួយក្មេងដែរពីព្រោះក្មេងវាឆាប់ចាប់បានណាឧបមាដូចថាយើងប្រៀបធៀបអូហែងមើលនោះកូនគេនោះអញ្ចឹងអញ្ចឹងហែងហ្នឹងគ្មានកំណើតទេមិនបានការអញ្ចឹងវាទៅរត់តែបំបាក់ស្មារតីកូនខ្លួនឯងនឹងទៅទៀតដែរនិយាយអញ្ចឹងមិនមែនបានន័យថាមិនឲ្យដាស់តឿនក្រើនរំលឹកទេប៉ុន្តែឲ្យចេះមើលអ្វីដែលជាចំណុចល្អរបស់គ្នាដែលមានស្រាប់ហ្នឹងវាហាក់ដូចជាថាពូជល្អមាននៅក្នុងដីយើងត្រូវការទៅស្រោចទឹកចាក់ទឹកទេគ្នាប្រឹងប្រែងហើយលើកទឹកចិត្តគ្នាឲ្យកម្លាំងចិត្តទៅគ្នាប្រឹងធ្វើល្អនឹងទៅទៀតទេអាចថាប្រៀបធៀបដែរថាអូយមើលកូនគេទៅរៀនចេះណាខ្លួនឯងរៀនតាមគេអីអីចឹងទៅប៉ុន្តែមិនឲ្យប្រៀបធៀបដើម្បីមិនបន្តិចបង្អាក់បន្ទាបបន្ថោកដោយទឹកចិត្តកំហឹងអាហ្នឹងវាអាចទៅជាគ្រោះថ្នាក់សម្រាប់ស្មារតីរបស់កូននឹងទៅវិញវាហាក់ដូចជាខ្មែរយើងមានពាក្យមួយថាគ្រូទាយម្ដាយថារឿងគ្រូទាយមួយក៏គ្រោះថ្នាក់ដែរឧទាហរណ៍ថាខ្ញុំកណ្ដាលស្មារតីផ្ទាល់គ្រូហ្នឹងមិនទៅសុំគាត់ទាយអីគាត់យកលេខទូរស័ព្ទទៅគាត់ទាយមើលថាលេខព្រះអង្គហ្នឹងមិនល្អទេពាក្យគ្រូតែបន្តិចហ្នឹងវាធ្វើឲ្យយើងដកជាប់ក្នុងចិត្តហ្នឹងរហូតមកដូចថាមានអារម្មណ៍មិនល្អដោយសារពាក្យសម្ដីរបស់គ្រូបាទឥឡូវគ្រូហ្នឹងស្លាប់ទៅបាត់ហើយ ស្លាប់ទាំងក្មេងអញ្ចឹងទៅមិនជាបានអីវ័យដល់ណាទេគ្រូទាយហ្នឹងប៉ុន្តែខ្ញុំកណ្ដាលថ្មពេកត្រឡប់មកវិញថាបើទាយឲ្យខ្ពស់ទាយឲ្យមានកម្លាំងចិត្តនិងប្រឹងប្រែងទៅម្ដាយណាកុំប្រើពាក្យសម្ដីបំបាក់ស្មារតីកូនពីព្រោះវាអាចធ្វើឲ្យកូននឹងចងចាំពាក្យនឹងទុកក្នុងចិត្តជាពាក្យហិង្សាតាមផ្លូវសម្ដីហ្នឹងប៉ុន្តែនិយាយត្រឡប់មកវិញមិនមែនហាមឃាត់ថាមិនឲ្យម៉ែឪស្ដីថាបដៅកូនចៅទេស្ដីថាបដៅហាមនេះហាមនោះអាហ្នឹងវាជាភារកិច្ចរបស់ឪពុកម្ដាយហើយដែលព្រះអង្គក៏សម្ដែងដែរហាមកូនមកឲ្យធ្វើអាក្រក់ដឹកនាំកូនឲ្យធ្វើល្អឲ្យកូនទៅរៀនទៅសូត្រអីហ្នឹងជាតួនាទីរបស់ឪពុកម្ដាយរៀបចំទុកដាក់កូនចៅហើយនឹងចែកទ្រព្យហ្នឹងប៉ុន្តែគ្រាន់តែថាក្នុងការណែនាំតលតែប្រយ័ត្នប្រយែងកុំឲ្យមានពាក្យសម្ដីដែលធ្វើឲ្យគ្នាប៉ះពាល់សតិអារម្មណ៍ខ្លាំងដូចក្នុងករណីរបស់ញោមស្រីហ្នឹងហើយគាត់ផ្ដាំថាបើមានកូនគួរតែរៀបចំកុំឲ្យមានពាក្យសម្ដីហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់កូនខ្លាំងអនុមោទនាស្មាធ្លាប់ជួបញាតិញោមខ្លះមកវត្តហ្នឹងគាត់ថាបើតាមអាចិត្តគាត់ខឹងគាត់យកកំភ្លូបាញ់ម្នាក់ហ្នឹងចោលប្រហែលបើមានកំបិតទេកាប់ហ្មងអានេះវាបង្ហាញថាយើងគ្រប់គ្រងចិត្តនឹងលែងចង់បានហើយវាផ្ទុះខាងក្នុងបងគាត់ហើយវានៅទប់ខាងក្រៅបានគាត់ថាសឹងថាដើរចូលគុកក៏បាញ់ចោលហើយដើរចូលគុកហ្មងអាហ្នឹងវាអាចតទៅមកពីរឿងស្ថានភាពក្នុងគ្រួសារទំនាក់ទំនងមិនបានល្អឬក៏នៅកន្លែងធ្វើការងារហ្នឹងវាស្មុគស្មាញមួម៉ៅនិយាយអេកអូចទំនាក់ទំនងក្នុងកន្លែងហ្នឹងវាមិនសូវល្អវាអាចមកពីការងារហ្នឹងវាច្រើនពេកសម្ពាធណាសម្ពាធការងារសម្ពាធគ្រួសារសម្ពាធសង្គមលុយកាក់អីហ្នឹងវាច្រើនពេកវាមួម៉ៅហើយខ្ញុំថ្មជូនជាយោបល់ថាបើឧទាហរណ៍ថាមានសមាជិកគ្រួសារណាមានអាការៈអញ្ចឹងទាំងអស់គ្នាក្នុងគ្រួសារហ្នឹងចាប់ផ្ដើមស្វែងយល់ពីគាត់ហើយរៀបចំខ្លួនទៅមិនកុំឲ្យជះសាំងថែមចិត្តគាត់ឆេវឆាវណាបើយើងធ្វើទាស់ចិត្តនិយាយឌឺដងតតាំងទៅគាត់ក្តៅហើយស្មាធ្លាប់ជួបមានញោមស្រីដែលគាត់ជាមួយអ្នកដទៃអត់អីបើខឹងណាស់ជាមួយអាកូននឹងនៅក្នុងផ្ទះហ្នឹងអញ្ចឹងស្មាថាបើចង់ដើម្បីឲ្យបានឆាប់ជាជំងឺហ្នឹងវាទាល់តែហៅកូនទាំងអស់គ្នាមកហើយនិយាយប្រាប់ថាម៉ែមានជំងឺអញ្ចេះប៉ះមិនបានទេអញ្ចឹងរាល់ទង្វើពាក្យសម្ដីការឆ្លើយតបអីប្រយ័ត្នប្រយែងអាហ្នឹងមួយមួយទៀតតកតទៅនឹងរឿងសម្ពាធអាចសម្ពាធការងារច្រើនពេកក៏ធ្វើឲ្យមនុស្សឆាប់ឆេវឆាវអាហ្នឹងគួរដែរអាចកាត់បន្ថយខ្លះក្នុងកលៈទេសៈហ្នឹងដើម្បីកុំឲ្យវាធ្ងន់ទៅធ្ងន់ទៅយើងងើបអត់រួចទេអាចប្រគល់ការងារឲ្យគេខ្លះយើងស្រាលមានពេលសម្រាកមានពេលដើរទៅនេះទៅនោះមានពេលហាត់ប្រាណអីត្រឹមត្រូវអាហ្នឹងទើបប្រមូលពលឹងមកវិញបានកម្លាំងធាតុមកវិញបានមួយទៀតអាឡែងដែលយើងមួម៉ៅខ្លាំងហ្នឹងគឺថាយើងចង់ឲ្យស្អីស្អីហ្នឹងបានដូចចិត្តយើងប្រាថ្នាហើយតែកាលណាយើងចង់ខ្លាំងហើយដល់ប្រហែលយើងកើតទុក្ខខ្លាំងដែរអញ្ចឹងវាតើមានបញ្ញាមានស្មារតីមួយទទួលស្គាល់ថាវាមានពេលខ្លះបានវាមានពេលខ្លះមិនបានអញ្ចឹងជារឿងធម្មតាមិនអាចប្រកបថាខ្ញុំថាអីត្រូវតែបានអញ្ចឹងអានឹងគ្រោះថ្នាក់ធំមែនតើហ្មងអញ្ចឹងរៀនបញ្ញាឲ្យរឿងហ្នឹងវាមានកើតឡើងហើយវាតាមហេតុតាមផលទទួលស្គាល់ការពិតហើយប្រឹងដោះស្រាយហើយក៏យើងមិនអាចប្រកបថាគេត្រូវតែធ្វើតាមចិត្តយើងរហូតដែរមិនអាចអញ្ចឹងទេហើយក៏យើងត្រូវឧស្សាហ៍មានស្មារតីនៅខ្លួនឲ្យបានច្រើនឧទាហរណ៍ថាអ្នកដែលមានវិបត្តិផ្លូវចិត្តហ្នឹងដោយសារបដោយចិត្តហ្នឹងឲ្យគិតអន្ទេអន្តាយចេញពីមួយចូលមួយវាអត់មានអ្នកណាមួយជាអង្គរៈតាមការពារចិត្តថាវាគិតខុសវាគិតត្រូវវាដើរចូលចំការមីនវាដើរចូលសួនច្បារអីវាអត់ដឹងវាអាស្អីគាត់ទៅកាត់ផុកកាត់លមួកកាត់ចំការមីនជន់ភូមិផាំងលបួសចិត្តហ្នឹងអស់ខ្ញុំចង់និយាយទៅពីរឿងថាបើខឹងនិយាយពីចង់និយាយដើមគេនឹងអេកអូចទៅហើយបើនិយាយពីខឹងគុំនឹងទៅហើយបើនិយាយពីលវលវាយនឹងទៅអាហ្នឹងដើរកាត់ការមីនហ្នឹងវាតើថាអូណែចង់និយាយដើមគេណាណាកុំទៅចង់អីពេកជារឿងមនុស្សលោកហ្នឹងវាអញ្ចឹង ចង់កែកែដោយចិត្តមេត្តាទៅប៉ុនគុំគុំដូចថាពុះកជ្រួចង់ឲ្យគេវិនិច្ឆ័យអន្តរាយហ្នឹងមិនណែបើថាខឹងគេខឹងបន្តិចបានហើយទៅខឹងទៅវាកើតទុកតែខ្លួនឯងអញ្ចឹងយើងកាត់បន្ថយតិចមកអើហ្នឹងហើយសត្វលោកនឹងសត្វទៅចង់បានសុខទាំងអស់គ្នាទាំងខ្ញុំទាំងគេទាំងសត្វទូចទាំងសត្វធំអ្នកធ្វើខុសអ្នកធ្វើត្រូវសត្វតែអ្នកចង់បានសុខណាស់ហើយចុះសូមឲ្យទាំងអស់គ្នាបានសេចក្តីសុខចម្រើនរួមទាំងខ្ញុំផងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអ្នកនឹងដើរផ្លូវខុសប្រឹងទាញមកប្រឹងទាញដោយចិត្តមេត្តាករុណារបស់យើងមកអញ្ចឹងយើងរៀងថយហើយយើងរៀងថយពីព្រោះចិត្តរបស់យើងនេះវាមានឥទ្ធិពលពីអារម្មណ៍នៅជំវិញខ្លួនយើងមនុស្សឬក៏រឿងរ៉ាវហ្នឹងកើតឡើងហ្នឹងវាអាចមានឥទ្ធិពលដែរបើអ្នកចិត្តខាងហ្នឹងឧស្សាហ៍នាំរឿងក្តៅក្រហាយធ្វើឲ្យយើងក្តៅវាក្តៅហើយអាហ្នឹងតើតែយើងមកខាងក្នុងម្ដងមួយទី2ឧបនិស្ស័យអាខឹងខឹងគុំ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 ហ្នឹងអាហ្នឹងចាប់ផ្ដើមមកមួម៉ៅខឹងគុំអន់ចិត្តមួម៉ៅខឹងគុំអន់ចិត្តយូរយូរយូរទៅសឹងថាទៅដាក់ឯងងាប់ចូលគុកមកអាហ្នឹងអានសំនៅក្នុងធម៌លោកហៅឧបនិស្ស័យហ្នឹងហើយឧទាហរណ៍បើក្នុងជីវិតហ្នឹងពីអតីតមកយើងធ្លាប់ធ្វើកម្មច្រើនជីវិតហ្នឹងវាជួបរឿងច្រើនប៉ុន្តែត្រូវមានបញ្ញាទប់ទល់ថាជីវិតវាមិនដូចគ្នាទេគេគឺជួបរឿងគេយើងជួបរឿងយើងហើយយើងជួបរឿងណាយើងដោះរឿងហ្នឹងទៅយើងកុំច្បាច់ទៅប្រៀបធៀបអូគេដូចធូរម៉េះខ្ញុំដូចតឹងម៉េះអាហ្នឹងប្រៀបធៀបចឹងនាំឲ្យកើតទុក្ខជាងទាញត្រឡប់មកវិញសតិបញ្ញាស្មារតីការស្ដាប់ធម៌ពេលខ្លះចម្រើនសមាធិខ្សែគប់មិត្តល្អការរក្សាទំនាក់ទំនងជាមួយអ្នកជំនាញខ្លួននឹងឲ្យបានល្អនិយាយប្រាប់ហ្មងណាខ្ញុំវិញអញ្ចឹងកុំសូវធ្វើឲ្យខ្ញុំខឹងពេកអញ្ចឹងទៅឧទាហរណ៍អានឹងទើបធ្វើឲ្យស្ថានភាពផ្លូវចិត្តនឹងអាចធូរស្រាលហើយបើថាមិនបានធូរស្រាលទេត្រូវទៅជួបជាមួយនឹងលោកគ្រូពេទ្យដើម្បីបានថ្នាំឬក៏ជាមួយព្រះសង្ឃដើម្បីលោកជួយឲ្យឱវាទទៅអាចផ្សំគ្នាធ្វើឲ្យផ្លូវចិត្តនឹងរៀងធូរស្រាលឡើងវិញអនុមោទនាបើនិយាយពីពេលវេលាវិញកាន់តែធំទៅមានគ្រួសារទៅកាន់តែរវល់ទៅពេលខ្លះទៅរហូតដល់មិនសូវមានពេលទេទៅម៉ែឬក៏ទៅលេងម៉ែទេពុកម៉ែហ្នឹងក៏ធម្មតាតាំងទៅហើយដល់ពេលមានរឿងហ៊ានរាវអីបានទៅជួបមកឬក៏មួយឆ្នាំពីរមួយឆ្នាំទៅជួបម៉ែឪបានម្ដងពីរដងអញ្ចឹងហើយជួនកាលរវល់ពេកទៅបនទៀនក៏មិនសូវបានធ្វើខ្វល់ខ្វាយទៅពីរឿងកបមុខរបត់ទូទៀនវល់វក់រឿងនេះរឿងនោះគ្មានពេលនឹងបានស្ដាប់ធម៌មកវត្តចែកទៀនដល់អ្នកក្រីក្រទៅពេទ្យទៅជួបអ្នកពិបាកបិណ្ឌជួយអីហ្នឹងក៏ដូចថាមិនសូវមានពេលទេមិនសូវជាបានគិតពិចារណាអីចឹងទៅដល់ពេលមានទុកមានកង្វល់បានដឹងថាអូមិនបានរៀបចំខ្លួនឲ្យបានល្អសោះវាវល់វល់វក់ពេកចឹងទៅកូនចៅអីចឹងហ្នឹងវាតើឆ្លៀតពេលខ្លះមានពេលតនេយ៉ាងហោចក៏បានទេទូរស័ព្ទទៅពុកម្ដាយយកអីទៅជូនគាត់ដោយសេចក្តីគោរពមួយទឹកទៅម្ដងពីរដងតាមពេលវេលាចឹងទៅកុំដាក់បន្ទុកបដាក់ឲ្យតាអាអ្នកនៅជាមួយនឹងទៅយូរយូរទៅវាធ្ងន់តែគ្នាអ្នកនៅជាមួយនឹងទៅហើយឯងនេះហីហីហីចឹងទៅឈឺជាអីក៏នៅលើទឹកអ្នកនៅជាមួយចឹងទៅហើយមានពេលក៏អាចនឹងធ្វើចង្ហាន់មកវត្តមានពេលក៏ស្ដាប់ធម៌ចែកទានរៀនធ្វើសមាធិដើម្បីឲ្យថាចិត្តរបស់យើងនឹងឲ្យវាបានត្រជាក់ដែរពីព្រោះក្នុងជីវិតនឹងវាមានរឿងដែលត្រូវខ្វល់ខ្វាយស្មុគស្មាញនឹងច្រើនណាស់វាហាក់ដូចជាដើរលើវាខ្លាច់ក្តៅអញ្ចឹងវាក្រហល់ក្រហាយណាស់ហើយបើយើងអត់មានឆាត់យើងអត់មានទឹកផឹកឲ្យឲ្យត្រជាក់ខ្លួនទេវាខ្វល់ខ្វាយរទីបញ្ចប់មិនបានទេអញ្ចឹងព្រះធម៌នឹងឯងការអប់រំចិត្តនឹងឯងជាទឹកផឹកជាឆាត់ជាមលុបដែលធ្វើឲ្យយើងនឹងបានរៀងស្ងប់ខ្លះកុំឲ្យវាក្តៅក្រហល់ក្រហាយពេកស្វែងយល់ពីដំណើរនៃធម្មជាតិមើលឃើញមនុស្សនឹងក៏ចេះអត់ឱនយោគយល់អត់ជាស្រ័យមិនចាប់កំហុសអូសដំណើរស្ពាយភ្លើងនឹងអោបក្នុងទ្រូងនឹងយូរពេកទេល្មមល្មមក៏ចេះលើកលែងទៅណែនាំបដែបដៅនៅតែបដែបដៅប៉ុន្តែក៏មិនអោបភ្លើងទៅទាំងខ្លួនទៅជាមួយនឹងវាក្តៅអញ្ចឹងបានយើងសំទ្របខាងក្រៅផងយើងសំទ្របខាងក្នុងផងឆ្លៀតពេលកុំចាំដល់ចាស់កុំចាំដល់ កូនធំអាសេចក្តីទុកហ្នឹងវាអត់រងចាំទេមួម៉ៅក្តៅក្រហាយតុកសិចហ្នឹងវាអត់មានចាំដល់កូនធំសិនបានខ្ញុំមួម៉ៅអត់ទេពេលណាក៏វាមួម៉ៅហើយវ័យហ្នឹងហើយដែលត្រូវតែមានធររឹងប៉ឹងក្នុងខ្លួនដើម្បីប្រឈមមុខនឹងរឿងរ៉ាវក្នុងជីវិតនឹងពីព្រោះរឿងរ៉ាវហ្នឹងច្រើនហើយបើយើងអត់បានត្រៀមខ្លួនទេដូចអ្នកអត់បានប្រឡងអត់ត្រៀមខ្លួនប្រឡងអញ្ចឹងដល់ដាក់វិញ្ញាសាមកធ្លាក់ដាក់មកធ្លាក់យំទឹកភ្នែកហើយរឿងរ៉ាវក្នុងជីវិតហ្នឹងអញ្ចឹងទាំងក្មេងបើចាស់ទៅគាត់គ្រាន់បានឆ្លងកាត់រឿងរ៉ាវក្នុងជីវិតទៅគាត់បានយកធម៌យកអាចជាទីពឹងគាត់រៀនលះរៀនកាត់ហ្នឹងធូរស្បើយទៅហើយបើមិនបានរៀនសូត្រហ្នឹងទាំងចាស់ទាំងក្មេងហ្នឹងគឺកើតទុកដូចគ្នាជាពិសេសយុវជនហ្នឹងហ្មងអត់បានចេះពិចារណាឆេវឆាវអត់ចេះអត់ធ្មត់អត់ធន់អត់អោនអីទេគឺថាប្រុងប្រាវយកហ្មងអាហ្នឹងក្តៅហើយអាហ្នឹងកើតទុកហើយគ្រាន់តែគេស្ដីឲ្យតិចមេថាឲ្យតិចតោះមិនបាច់ទេតែឈប់ហ្មងដាក់ពាក្យលែងហើយទៅអាហ្នឹងវាចេះតែធ្វើទៅបានប៉ុន្តែហើយវាបាត់បង់ការងារយើងអត់ទាន់បានរៀបចំជំហានមួយទៀតផងហើយយើងបោះចោលបណ្ដោយទៅគិតខ្លីអាហ្នឹងដែលថាយុវជនហ្នឹងត្រូវការការអប់រំចិត្តហ្នឹងខ្លាំងដើម្បីប្រឈមមុខនឹងរឿងរ៉ាវនៅក្នុងជីវិតអញ្ចឹងឆ្លៀតពេលកុំឲ្យការរវល់នោះវារវល់បើគិតពីរវល់មកសង្សារវត្តកើតចាស់ឈឺស្លាប់កើតស្លាប់កើតស្លាប់រវល់មិនចេះចប់មិនចេះហើយមិនដឹងដល់ពេលថ្ងៃបានឈប់រវល់ទេបើយើងមិនឆ្លៀតពេលអប់រំចិត្តសន្សំបុណ្យហ្នឹងទេជីវិតហ្នឹងវាវិលវល់កើតទុកច្រើនមែនតើអនុមោទនានៅដើមឆ្នាំ2010អាត្មាបានទៅរៀននៅអាមេរិកនិយាយហ្នឹងមិនមែនដើម្បីលើកខ្លួនឯងប៉ុន្តែវាចំពេលដែលនឹងត្រូវដល់ថ្ងៃ14កុម្ភៈហ្នឹងហើយពេលហ្នឹងស្រុកយើងវាជំបុកច្បល់ពពាក់ពពូនក្មេងហ្នឹងគឺថាសបាយជ្រុលជ្រើមទិញផ្កាអីចូលផ្ទះសំណាក់អីចឹងទៅអាត្មាចិត្តទៅឃើញទេចាំមើលស្រុកគេហ្នឹងថាវប្បធម៌របស់គេហ្នឹងវាយ៉ាងម៉េចតាថ្ងៃ14កុម្ភៈស្រុកអាកាំងហ្នឹងហើយទៅមើលទៅគ្មានឃើញអីស្ងាត់អីជ្រាបគ្មានអាណាជ្រុលជ្រើមពពាក់ពពូនអីទេហើយអាត្មាសួរគេទៅថាទេថ្ងៃហ្នឹងថ្ងៃធម្មតាហើយបើថាគេត្រូវនាំប្រពន្ធកូនទៅហូបបាយហាងអីចឹងតិចតួចទិញផ្កាអីឲ្យប្រពន្ធអីចឹងតិចតួចចឹងទៅវាគ្មានអីនឹងទៅជ្រុលជ្រើមអីក្មេងខ្មាំងពពាក់ពពូនសិស្សសាលាយគ្មានឃើញអ្នកណាមានសកម្មភាពស្អីប្លែកពីធម្មតាផងចឹងអាត្មាភាពនឹកឃើញយើងជួនកាលយើងកូពីវប្បធម៌របស់គេមកនោះវាចង់ជ្រុលជាងរបស់គេមែនតែនទៅទៀតវាទៅជារឿងដូចថាចំបុកចំបល់ហើយជួនកាលទៅរឿងខ្លួនឯងនេះអត់សូវដឹងឧទាហរណ៍ថាបុណ្យមាឃបូជាគេធ្វើដើម្បីអីវិសាខបូជាគេធ្វើដើម្បីអីខួបកំណើតពុទ្ធអីមិនដឹងផងពេលខ្លះទៅអ្នកខ្លះប៉ុន្តែបើរបស់គេនោះដឹងណាស់ដល់ថ្ងៃដល់ខែបុណ្យទិវានៃក្តីស្រឡាញ់ស្អីណា Halloween ខ្មោចអីនិយាយអញ្ចឹងមិនបានន័យថាប្រឆាំងនឹងអីសកលភាវូបនីយកម្មអត់ទេរឿងយើងរៀនសូត្រអំពីវប្បធម៌ដតីរឿងល្អល្អយើងយកមកអត់មានខាបអត់មានអីទេដូចថាថ្ងៃមេដាថ្ងៃបិតាវាជារឿងល្អតើដែលវាធ្វើឲ្យយើងចេះនឹករលឹកដល់គុណមេដាបិតាព្រោះគាត់ថាពេលខ្លះទៅវាជ្រុលហើយជួនកាលយើងអត់ស្គាល់អត្តសញ្ញាណខ្លួនឯងហើយយើងលើកតម្កើងអ្នកដទៃហ្នឹងហើយដែលជាសញ្ញានៃភាពទន់ខ្សោយនិងរលត់រលាយនៃវប្បធម៌របស់ខ្លួនឯងហ្នឹងអញ្ចឹងក្នុងនាមយើងជាខ្មែរយើងរៀនឲ្យស្គាល់ខ្លួនឯងស្អីជាអត្តសញ្ញាណខ្លួនឯងហើយយើងរៀនទទួលយកនៅអ្វីដែលល្អធ្វើឲ្យយើងរឹងមាំប៉ុន្តែកុំឲ្យបោះខ្លួនឯងចោលថ្ងៃហ្នឹងយើងផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សគ្រប់គ្នាទៅរួមទាំងអ្នកជាទីស្រឡាញ់របស់យើងនឹងប៉ុន្តែកុំឲ្យវាជ្រួលជ្រើមវាទៅជារឿងចលាចលហើយខូចប្រពៃណីវប្បធម៌របស់ខ្មែរយើងចឹងទៅវាដល់ពេលហើយទៅមានរឿងមានរាវឆ្លោះបែកបាក់មានកូនមានចៅក្នុងពោះទម្លាក់កូនចោលអីខូចចិត្តចងកលូតទឹកអីចឹងទៅវាច្រើនណាស់ដោយសារយកថ្ងៃហ្នឹងជាលេសហើយជួនកាលអាចទៅជារឿងចាប់បខំឬក៏ថាវាជាទៅជារឿងដែលបង្ខំចិត្តត្រូវទៅធ្វើអញ្ចឹងទៅអាហ្នឹងវាជាគ្រោះថ្នាក់មួយផ្លូវកាយផ្លូវចិត្ត ហើយក៏ជាគ្រោះថ្នាក់នៃវប្បធម៌ការយល់ខុសរបស់យើងចំពោះថ្ងៃនឹងដែរអញ្ចឹងខ្ញុំកណ្ដាលភាពចូលរួមប៉ុណ្ណឹងចា៎អរគុណច្រើនមានគ្រូសាមួយនោះនៅពេលដែលបូជាម្ដាយហើយអ្នកខ្លះអ៊ូចង់ទុកដាក់ធាតុម្ដាយនឹងនៅផ្ទះដើម្បីបានគោរពបូជាអ្នកខ្លះថាទេចង្រៃដាក់ធាតុម៉ែនៅផ្ទះចឹងរកស៊ីដាក់ឲ្យមិនកើតទេយកទៅដាក់នៅវត្តទៅចឹងហើយប្រកែកគ្នាចឹងទៅអញ្ចឹងបើឧទាហរណ៍ថានៅវត្តហ្នឹងវាមានកន្លែងទុកដាក់ត្រឹមត្រូវជាទីសក្ការៈបូជាអាហ្នឹងយើងទុកដាក់ទៅក៏បានដែរអាសាមកមើលមកអើតគាត់ផងកុំឲ្យមួយឆ្នាំមកមើលម៉ែពីរដងហើយចិត្តដីដុះស្មៅញុកជួការអាចោលមកលួចចាក់ធាតចោលយកកោតទៅលក់បាត់ទៅទៀតក៏មានដែរហើយមិនបានមើលថែត្រឹមត្រូវទេអាហ្នឹងក៏មិនសូវជាស្ល្អប្រហែលដែរហើយបើឧទាហរណ៍ថាចង់ទុកដាក់នៅផ្ទះដើម្បីបានគោរពបូជាគាត់អាហ្នឹងវាជារឿងបុណ្យរបស់កូនដែរហើយសួរថាម៉ែឪនឹងធ្វើឲ្យយើងចង្រៃអាត្មាថាអារឿងចិត្តមួម៉ៅអកតញ្ញូដែលខ្លាចហ្នឹងទេដែលធ្វើឲ្យរកស៊ីដាក់ដែលចង្រៃនោះវាជាធាតុដីហើយហ្នឹងអញ្ចឹងក៏ដីដើមអិតនោះក៏ដីស្អីក៏ដីធាតុម៉ែហ្នឹងក៏វាជាដីដូចតែគ្នាហ្នឹងមានស្អីខុសគ្នាហើយយើងប្រកាន់ដល់ថ្នាក់ហ្នឹងយើងមិនគិតមើលថាម៉ែឪខំបពោះខំបបោះអែលមើលថែអាចនោមសពគ្រប់ទាំងអស់គាត់មិនខ្ពើមផងសំគាត់តែបើធាតុរបស់ឪពុកម្ដាយនៅផ្ទះហ្នឹងវាមានអីនឹងចង្រៃតាមពិតទៅវាមានឱកាសព្រលឹមឡើងបានលើកដៃសាពះថ្វាយអង្គមបានរៀបចំបោះជ្រះស្អាតគោរពបូជាជាការសម្ដែងនៅកតញ្ញូកតវេទិតាធម៌ចំពោះគាត់ជាបុណ្យកុសលបានរាល់ព្រឹកដោយបានការគោរពបូជាដូចជាម្ដាយឪពុកនៅជាការដាស់តឿនអាហ្នឹងឯងដែលជាសិរីសួស្តីដូចថាហុងស៊ុយឬក៏ថាវាមានមង្គលដោយសារទឹកចិត្តល្អពេលព្រលឹមឡើងហ្នឹងឯងហើយបើយើងម៉ែឪមិនដែលខ្វល់មិនដែលដឹងអាតាំងពីនៅរស់ស្លាប់ទៅនៅថាគាត់ចង្រៃទៅទេអាហ្នឹងចង្រៃហើយចង្រៃនឹងចិត្តយើងល្ងងចិត្តយើងអត់បានដឹងគុណម៉ែឪនឹងហ្មងអញ្ចឹងយើងគួរពិចារណាទាំងអស់គ្នាថាសិរីសួស្តីមង្គលវាកើតនៅក្នុងចិត្តដោយការគោរពបូជាដឹងគុណចំពោះលោកឪពុកអ្នកម្ដាយហើយបើយើងអាចទុកដាក់គាត់នៅផ្ទះមានកន្លែងសមរម្យបន្ទប់ឬក៏មានចេតិយអីគេធ្លាប់គេធ្វើទៅចេតិយនៅវត្តហ្នឹងកន្លែងណាសមរម្យយើងបានមានឱកាសបោះច្រាស់បូជាគាត់គោរពថ្វាយបង្គំគាត់អាហ្នឹងល្អហើយវាគ្មានចង្រៃអីទេវាចង្រៃនៅលើចិត្តយើងមិនដឹងគុណអាហ្នឹងចង្រៃហើយជួនកាលទៅគ្រូនេះថាចេះគ្រូនោះថាចុះទៅវាធ្វើឲ្យមនុស្សហ្នឹងកាន់ទៅល្ងងទៅគិតថាធាតុម៉ែធាតុឪហ្នឹងនាំឲ្យចង្រៃទៅទៀតតែចង្រៃវាមិនមែននៅខាងក្រៅច្រើនភាគច្រើនគឺវានៅក្នុងចិត្តយើងឯងបើយើងគោរពដឹងគុណម៉ែឪទោះជាគាត់ស្លាប់ក្តីរស់នៅក្តីនឹងចម្រុងចម្រើនហើយមានមង្គលហើយមានរាសីខ្ពស់ហើយអនុមោទនាថ្ងៃនិងយប់ថ្ងៃយប់ជារឿងធម្មជាតិគ្មានអ្នកណាខាត់បានទេនៅពេលថ្ងៃប្រឹងរៀនប្រឹងធ្វើការពេលយប់មកដល់ក៏គ្មានអីត្រូវយំដែរដល់ពេលត្រូវគេងត្រូវសម្រាកជីវិតក៏ដូចគ្នាពេលខ្លះជួបរឿងល្អក៏ទទួលយកទៅតែកុំមានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រកាសថាជោគជ័យនៅថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងពេលខ្លះបុណ្យឲ្យផលពេលខ្លះបាបឲ្យផល អ្នកយំពេលជួបបញ្ហាប្រៀបដូចជាអ្នកយំមិនចង់ឲ្យមេឃងងឹតដូច្នោះឯងជាមនុស្សខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខយ៉ាងច្រើនមិនខានបើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខានមានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរកុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍យូរយូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយខាងក្រោតច្រើនមួម៉ៅច្រើនទុក្ខក៏ច្រើនបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តអីរៀនដូរចិត្តដូរអារម្មណ៍ដូររឿងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេខំសាងបុណ្យបានជាទ្រព្យជាប់តាមខ្លួនទម្លាប់និយាយដោយចិត្តមេត្តាដោយពាក្យពិរោះពិសាហើយមើលពេលផងអ្នកបានបុណ្យផងបានមិត្តភាពផង មិនបៀតបៀនអ្នកដទៃដោយកាយឬវាចា ជាមហាបុណ្យដ៏ធំធេងកើតជាតិណាណា មានអាយុវែងសុខភាពល្អមានគេចូលចិត្តច្រើនអត់ធន់ចំពោះការលំបាកអត់ធ្មត់ចំពោះពាក្យសម្ដីអ្នកដទៃអត់ឱនចំពោះទោសកំហុសទាំងឡាយមិនតបតទាំងកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នកអ្នកបានត្រជាក់ចិត្តហើយមិនមានពៀវេរាអុចអាលឲ្យគេឆ្លោះគ្នាបាបខ្លាំងណាស់ហើយមានកម្មពៀទៀតកើតជាតិណាណាបែកបាក់កូនចៅរស់នៅមិនសុខទេពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផងវាចាមិនល្អនាំឲ្យមានបាបកម្មពៀវេរាកើតជាតិណាណាសម្បូរសត្រូវអាហារផ្លូវចិត្តភាគ2សំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តកំហឹងជាកែវពង្រីកធ្វើឲ្យរឿងតូចក្លាយជារឿងធំពេលកំហឹងរសាយបាត់ទៅបញ្ហាងាយដោះស្រាយកុំតក់ក្រហល់ហួសហេតុពេករឿងកើតឡើងតាមហេតុរបស់វាមិនមែនតាមចិត្តអ្នកបង្ខំទេរៀនដោះលែងខ្លួនអ្នកពីគុកអតីតកាលចាត់ទុកថាជាផលបាបចាស់ទៅចុះយកវាជាមេរៀនរួចដើរទៅមុខទៀតកុំងាកក្រោយញឹកពេកការស្ដីបន្ទោសខ្លួនឯងញយញយជាការបើកផ្លូវឲ្យរឿងពីអតីតមកដុតចិត្តអ្នកឲ្យក្តៅម្ដងហើយម្ដងទៀតរឿងខ្លះស្ដាប់ត្រចៀកម្ខាងចេញត្រចៀកម្ខាងក៏ល្អដែរព្រោះជារឿងអត់ប្រយោជន៍គិតច្រើននាំឲ្យក្តៅក្រហាយចិត្តដរាបណានៅមានជីវិតកុំទាន់អស់សង្ឃឹមផ្ដល់ឱកាសឲ្យខ្លួនឯងម្ដងទៀតចាប់ផ្ដើមសារជាថ្មីព្យាយាមបំពេញភារកិច្ចអ្នកឲ្យអស់ពីសមត្ថភាពនៅថ្ងៃនេះរឿងថ្ងៃស្អែកចាំស្អែកចាំជួបពេលខឹងកុំអាលនិយាយចាំត្រជាក់ចិត្តសិនសឹមនិយាយក៏មិនទាន់ហួសពេលដែរសាងល្អពីក្មេងវ័យនាំលាភជ័យក្នុងជីវិតអំពើល្អជួយការពារភយន្តរាយទាំងឡាយហើយនាំអ្នកឲ្យដើរក្នុងផ្លូវត្រូវចង់ដឹងពីចរិតពិតរបស់មនុស្សចាំមើលពេលមានអំណាចក្នុងដៃអ្នកខ្លះបានតួនាទីហើយភ្លេចខ្លួនភ្លេចកំណើតបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តយូរពេករៀនដូរចិត្តដូរអារម្មណ៍រៀនភ្លេចខ្លះ ទើបមិនសូវមួម៉ៅចិត្តយឺតចុះតែកុំបោះបង់រក្សាជំហរបន្តដំណើរបន្តិចម្ដងបន្តិចម្ដងគួងដល់គោលដៅដែលអ្នកពងប្រាថ្នាកុំមានអ្នកពេកកុំចេះគ្រប់រឿងពេករៀនស្ដាប់គេខ្លះយើងចេះនេះគេចេះនោះរៀនបើកចិត្តឲ្យទូលាយកុំទម្លាប់បង្អាប់គេហើយលើកខ្លួនឯងគេស្អប់ផងបាបផងមានពៀវិរិយផងកើតជាតិណាណាសម្បូរសត្រូវមនុស្សមិនល្អគ្រប់ដប់ទេរៀនមើលចំណុចល្អគេខ្លះផងរៀនផ្ដល់តម្លៃនិងសេចក្តីថ្លៃថ្នូរដល់អ្នកដទៃទើបរស់នៅជាមួយគ្នាបានសុខគេខឹងគេក្តៅបើអ្នកខឹងគេវិញអ្នកក៏ក្តៅដែរកំហឹងជាភ្លើងតែងដុតទីអាស្រ័យរបស់វាស្លាប់ទៅយកអ្វីទៅមិនបានទេរៀនធ្វើទានខ្លះគ្រាន់បានជាពូជបុណ្យសម្រាប់ទៅកាន់បរលោកនាយហួងហែងច្រើនទុកក៏ច្រើនដែរព្យាយាមបំពេញតួនាទីអ្នកឲ្យបានល្អបើត្រូវប្រែប្រួលក៏អស់ចិត្តដែរព្រោះអ្នកបានធ្វើអស់ពីសមត្ថភាពហើយចង់ឲ្យគេគោរពអ្នកត្រូវចេះគោរពគេមុនរៀនផ្ដល់តម្លៃសេចក្តីថ្លៃថ្នូរដល់មនុស្សសត្វអ្នកនឹងបានទទួលសេចក្តីសុខមកវិញព្យាយាមធ្វើរឿងណាដែលអ្នកអាចធ្វើបានរឿងដែលអ្នកមិនទាន់ធ្វើកើតរងចាំសិនចាំដល់ពេលអ្នកមានឱកាសមានសមត្ថភាពចិត្តបុណ្យចិត្តស្រស់ថ្លាចិត្តស្ងប់នាំឲ្យកាយក៏ស្រស់ចិត្តក៏ត្រជាក់ជីវិតបានសុខស្ងប់ច្រើនព្រោះចិត្តស្ងប់ល្អគ្មាននរណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយធ្វើទានជួយសង្គ្រោះពេលគេមានទុក្ខអ្នកបានបុណ្យផងបានការរាប់អានផងបានដាំពូជជាអ្នកមានទ្រព្យច្រើនផងមនុស្សមានសម្ពាយបុណ្យខុសគ្នាជោគវាសនាក៏ខុសគ្នាដែរប្រឹងប្រែងរកឲ្យអស់ពីសមត្ថភាពហើយត្រេកអរចំពោះអ្វីដែលអ្នករកបានបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មនាំឲ្យរកស៊ីមិនឡើងទេកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះផងទើបធ្វើការជាមួយគ្នាបានយូរកុំយកពាក្យសម្ដីលាមករបស់គេមកគិតហើយដេកកើតទុកឡើយមាត់គេចិត្តគេខាត់គេមិនបានទេរឿងថ្ងៃស្អែកមិនទាន់មាននៅឡើយទេចាំស្អែកចាំជួបកុំព្រួយហួសហេតុពេកបើបុណ្យមាននឹងជួបរឿងល្អអតីតកាលបានកន្លងហួសទៅហើយកុំស្ដាយអី ព្រោះបើស្ដាយទៅក៏កែអ្វីមិនបានដដែលយកវាជាមេរៀនហើយដើរទៅមុខកុំងាកក្រោយញឹកពេកកំហុសជាសាមញ្ញជនអ្នកណាក៏មានកំហុសដែរតែសំខាន់ថាតើចេះទទួលស្គាល់កំហុសហើយកែប្រែវាឬទេអ្នកព្យាយាមបិទបាំងកំហុសខ្លួនឯងគឺជាមនុស្សអន់ចំណែកអ្នកធ្វើខុសហើយប្រកែកយកត្រូវជាមនុស្សមហាអន់បិទថាកំហុសធ្វើឲ្យអ្នកឈឺចាប់មែនតែវាបានប្រាប់អ្នកពីចំណុចខ្វះខាតហើយអ្នកអាចយកវាជាមេរៀនដ៏សំខាន់សម្រាប់អភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរនៅពេលក្រោយបើធ្វើខុសហើយត្រូវតែហ៊ានទទួលស្គាល់កំហុសហើយកែប្រែវាទៅហើយក៏គ្មានប្រយោជន៍អ្វីនឹងដេកក្តៅក្រហាយស្ដាយក្រោយឡើយព្រោះបើស្ដាយទៅក៏គ្មានកែអ្វីកើតដដែលម្យ៉ាងទៀតបើមានអ្នកណាហ៊ានប្រាប់កំហុសអ្នកអ្នកគួរអរគុណគេទោះបីគេប្រាប់ដោយពាក្យល្អឬពេលខ្លះមិនល្អក៏ដោយមនុស្សបានប្រសើរខ្ពង់ខ្ពស់ដោយបានរៀនសូត្រពីកំហុសខ្លួនឯងនិងពីកំហុសអ្នកដទៃកំហុសជាសាមញ្ញជនអ្នកណាក៏មានកំហុសដែរតែសំខាន់ថាតើចេះទទួលស្គាល់កំហុសហើយកែប្រែវាឬទេអ្នកព្យាយាមបិទបាំងកំហុសខ្លួនឯងគឺជាមនុស្សអន់ចំណែកអ្នកធ្វើខុសហើយប្រកែកយកត្រូវជាមនុស្សមហាអន់គិតច្រើនបើគិតច្រើនហើយនាំឲ្យអ្នកបានចម្រើនគិតទៀតចុះតែបើគិតទៅនាំឲ្យស្មុគស្មាញច្រើនខ្វល់ខ្វាយច្រើនកាត់វាខ្លីៗខ្លះទៅធ្វើសិនទៅបើខុសចាំគិតទៀតអ្នកគ្មានសមត្ថភាពគ្រប់គ្រងរឿងថ្ងៃស្អែកបានទាំងស្រុងទេរឿងណាត្រូវកើតប្រឹងខាត់ប៉ុណ្ណាក៏ខាត់មិនបានមិនមែនថាមិនខ្វល់មិនត្រៀមទុកទេគិតបង្ការទុកចុះធ្វើអ្វីដែលអ្នកអាចធ្វើបានតែកុំអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអីប្រឹងធ្វើឲ្យអស់ពីសមត្ថភាពក្នុងថ្ងៃនេះរឿងថ្ងៃស្អែកចាំស្អែកចាំជួបបើបានល្អចាត់ទុកថាបុណ្យល្អតែបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅកុំរអ៊ូអីជីវិតគឺអញ្ចឹងឯងបើដោះហើយ ដើរទៅមុខទៀតកុំស្ពាយរឿងសំពីងសំពងច្រើនពេកជីវិតមិនសូវមានរស្មីទេចាប់ផ្ដើមសារជាថ្មីទីបញ្ចប់នៃរឿងមួយជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយទៀតសូមកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តអីដរាបណានៅមានដង្ហើមអ្វីៗក៏អាចចាប់ផ្ដើមសារជាថ្មីបានដែរអតីតកាលបានកន្លងផុតទៅហើយបើស្ដាយក្រោយក៏កែអ្វីមិនបានដែរកុំខ្មាស់កុំអៀនអីហ៊ានទទួលស្គាល់ការពិតរួចបន្តដំណើរទៅមុខទៀតទឹកភ្នែកថ្ងៃនេះបានលាងកែវភ្នែកអ្នកឲ្យបានស្អាតអ្នកអាចឃើញធម្មជាតិបានច្បាស់ជាងមុនអ្នកស្គាល់មនុស្សច្បាស់ជាងមុនអ្នកមានបទពិសោធន៍ច្រើនជាងមុនជីវិតតែមានបញ្ហាចឹងឯងជៀសមិនរួចទេប្រឹងដោះទៅដោះហើយធ្វើដំណើរទៅមុខទៀតកុំរសេមរសាមច្រើនពេក ថ្ងៃមនុស្សយើងសម័យទំនើបហ្នឹងមានបញ្ហាមួយរឿងគេងមិនលក់ហ្នឹងច្រើនគ្នាណាស់អឺវាអាចបណ្ដាលមកពីឧទាហរណ៍ថាអ្នកនឹងចូលចិត្តប្រើទូរស័ព្ទឆែក Facebook YouTube ច្រើនពេកអឺហើយដល់ពេលភ្នែកហ្នឹងវាមើលទៅឃើញពលឺអញ្ចឹងវាប្រាប់ទៅខួរក្បាលថាពេលថ្ងៃឯងកុំអាលដេកអញ្ចឹងយូរយូរទៅខកយូរតំណេកយូរយូរទៅនាំឲ្យគេអត់សូវលក់អឺសុខភាពអត់សូវល្អហើយមានបញ្ហាប៉ះពាល់ទាំងផ្លូវកាយទាំងផ្លូវចិត្តអញ្ចឹងវាតថាយើងកាត់បន្ថយកុំសូវប្រើច្រើនពេកពេលយប់បោះវាចូលគៀនជាងឬក៏ស្ដាប់អីបន្លំស្ដាប់ធម៌ស្ដាប់អីចឹងទៅអាហ្នឹងជំនួសកុំឲ្យធ្វើម៉េចកុំឲ្យភ្លើងវាចូលក្នុងភ្នែកយើងទី2អាចរឿងតកតងនឹងរឿងគិតច្រើនស្មុគស្មាញពិបាកវិលវល់រវើរវាយទៅអាហ្នឹងក៏នាំឲ្យគេអត់សូវលក់ដែរចឹងគាត់តថារៀបចំចិត្តគំនិតមួយទឹកអីស្រួលបួលហើយក្នុងធម៌ឲ្យចេះ រំលឹកគុណប្រតនត្រ័យលើកដៃបណ្ណំគុណមេដាបិតាជូនបុណ្យដល់មនុស្សសត្វទេវតាអីទាំងអស់សូមឲ្យបានសុខទៅរៀនធ្វើសមាធិខ្លីទៅក៏បានដែរដកដង្ហើមចេញដង្ហើមចូលហើមចេញហើមចូលហើមចេញហើមចូលទៅក៏ជាវិធីសាស្ត្រមួយធ្វើឲ្យចិត្តហ្នឹងមិនសូវរវើរវាយច្រើនស្ដាប់ធម៌ក៏ជួយបានច្រើនដែរគេក៏ឆាប់លក់មិនមែនបានន័យថាយើងយកធម៌មកដើម្បីជាថ្នាំមួយគេទេប៉ុន្តែថាវាជាជាងរវើរវាយអត់ប្រយោជន៍យើងស្ដាប់ធម៌ទៅចិត្តវាស្ងប់ហើយមួយទៀតរឿងការប្រើហូបកាខ្វេហូបតែច្រើនពេកពេលមុនគេហ្នឹងគេមិនឲ្យហូបទេព្រោះថាហ្នឹងវាជាតិកាហ្វេអ៊ីនហ្នឹងវាធ្វើឲ្យខួរក្បាលយើងភ្លឺវាអត់គេងទេចំណុចមួយដែលសំខាន់កុំទម្លាប់គេងខុសពេលគ្នាតែមួយថ្ងៃគេងបាននេះមួយថ្ងៃទៀតគេងបាននោះយូរយូរវាច្បោកច្បល់វាអត់ដឹងថាថ្ងៃម៉ោងណាត្រូវគេងពិតប្រាកដអញ្ចឹងតើកំណត់ម៉ោងតែពេលហ្នឹងត្រូវដល់ពេលសម្រាកគឺត្រូវចូលសម្រាកមានការងារអីចាំស្អែកចាំគិតបន្តទៅទៀតបើមិនអញ្ចឹងទេយើងខូចខួរក្បាលអាប្រព័ន្ធខួរក្បាលយើងវាលែងស្ដាប់យើងវាអត់មានទម្លាប់ឲ្យវាធ្វើតាមសុខភាពផ្លូវកាយក៏អាចប៉ះពាល់ដល់ទំនេកដែរឧទាហរណ៍ថាឈឺជង្គង់ឈឺសរសៃឈឺអីហ្នឹងចុករយហ្នឹងគេងក៏មិនងាយលក់ស្រួលដែរអញ្ចឹងបើយកល្អយើងព្យាបាលទៅហើយមានពេលហាត់ប្រាណឲ្យបានប្រចាំបើប្រសង់វិញលោកនិមន្តដើរចង្ក្រមអីបិណ្ឌបាតអីចឹងទៅហើយយើងជាបាសកបាសកាមានវិធីសាស្ត្រច្រើនណាស់ហាត់ប្រាណនឹងបើមិនចឹងទេឈឺណាស់សូម្បីសម័យព្រះលោកអាពាធច្រើនណាស់អញ្ចឹងពេទ្យមកប្រាប់ថាព្រះអង្គអើយលោកអាពាធច្រើនណាស់សូមព្រះអង្គអនុញ្ញាតឲ្យមានផ្លូវចង្ក្រមទៅអនុញ្ញាតឲ្យមានផ្ទះភ្លើងចន្តាខរៈហ្នឹងប្រហែលនឹងអា steam sauna រាល់ថ្ងៃហ្នឹងពីសម័យព្រះប៉ុន្តែគេសម័យព្រះគេមិនធ្វើពីម៉ាស៊ីនទេគេធ្វើពីអុចដុតភ្លើងអញ្ចឹងទៅលោកក្តៅបែកញើសអញ្ចឹងហើយបញ្ចេញជាតិញើសជាតិពុលមកព្រះអង្គក៏អនុញ្ញាតដែរអញ្ចឹងសុខភាពផ្លូវកាយវាមានតំណែងមួយនឹងសុខភាពផ្លូវចិត្តបើកាយឈឺទៅក៏វាធ្វើឲ្យអាចបាក់ទឹកចិត្តដែរអ្នកខ្លះបាក់ឈឺច្រើនពេកបាក់ទឹកចិត្តចងកសម្រាប់ខ្លួនលេបថ្នាំអីបន្ថែមពេលខ្លះឈឺចិត្តពេកមួម៉ៅក្តៅក្រហាយវាប៉ះពាល់ដល់ផ្លូវកាយមកវិញអញ្ចឹងសម្រួលគ្នាបើឈឺកាយទៅព្យាបាលហើយហ៊ានកុំភ័យកុំព្រួយកុំតក់ស្លុតអ៊ូអញមើលទៅមិនរស់ទេងាប់ហើយបើយើងតក់ស្លុតភ័យអញ្ចឹងអានឹងជំងឺនឹងបានចាត់កាន់តែខ្លាំងហើយបើយើងថាមានបញ្ហាផ្លូវចិត្តទេអើធ្វើម៉េចទេចិត្តហ្នឹងវាមានបញ្ហាទៅជួបលោកគ្រូពេទ្យទៅស្ដាប់ពធទៅធ្វើសមាធិទៅហាត់ប្រាណទៅមិត្តភ័ក្តិអញ្ចឹងទៅហើយអញ្ចឹងកុំមួម៉ៅតុកសុចតុកសិចញញីញញ័រពេកអាហ្នឹងបាបហ្នឹងវាមានកម្លាំងតែកាលណាយើងភ័យច្រើនពេកហ្នឹងអញ្ចឹងជាសរុបមកវិញទម្លាប់គេងឲ្យទៀងម៉ោងកុំហូបកាហ្វេហូបតែមុនពេលចូលគេងកុំប្រើទូរស័ព្ទនៅពេលមុនសម្រាកសម្រានហ្នឹងហើយរៀនសម្រួលកាយសម្រួលចិត្តរៀនស្ដាប់ធម៌រៀនធ្វើសមាធិពេលមុនចូលគេងចែកបុណ្យចែកកុសលដល់មនុស្សទេវតាទាំងអស់សូមឲ្យបានសុខទៅនមស្ការបរតនត្រ័យហើយមុននឹងគេងហ្នឹងបើអាចហាត់ប្រាណដើរចង្ក្រមអីក៏ល្អដែរវាធ្វើឲ្យយឺតសរសៃឈាមស្រួលខួរក្បាលយើងដំណើរការល្អមិនសូវកើត stress ច្រើនទេហើយគេឆាប់លក់អនុមោទនាយុវជនមួយចំនួនផ្ញើសារមកអាត្មាតកតងរឿងដូចថាគាត់ខ្វះភាពកក់ក្ដៅក្នុងគ្រួសារមើលទៅអាយុមិនច្រើនទេ10ចន្លោះ10ទៅ20ប៉ុណ្ណឹងឯងគាត់ថាម៉ែឪរវល់តារកស៊ីវល់វក់ការងារទៅគាត់ភ្លេចមានពេលវេលាសម្រាប់កូនអញ្ចឹងធ្វើឲ្យកូនហ្នឹងកើតទៅជាជំងឺ stress ស្ងោតសងាត់នៅម្នាក់ឯងហើយមានករណីមួយទៀតគាត់ថាឪពុកម្ដាយហ្នឹងហាក់ដូចជាយកចិត្តទុកដាក់ចំពោះកូនមួយហើយមិនសូវយកចិត្តទុកដាក់ជាមួយកូនមួយអញ្ចឹងប៉ះពាល់សតិអារម្មណ៍របស់កូនហ្នឹងអញ្ចឹងខ្ញុំថាភាពគិតតែចេះអាចជារឿងមួយថាឪពុកម្ដាយរវល់ ចាំកូនចាំចៅមុខបរស៊ីទៅគាត់ខ្លាចមិនមានលុយកាក់គ្រប់គ្រាន់ផ្គត់ផ្គង់អញ្ចឹងផឹងទាំងសងខាងទាំងម៉ែទាំងឪចឹងពេលខ្លះវាអាចបាត់បង់ពេលវេលាចំពោះកូនកន្លែងហ្នឹងក៏កូនគួរតែគិតពិចារណាដែរថាម៉ែឪផឹងហ្នឹងដែលបាត់ពីផ្ទះហ្នឹងក៏មិនមែនដើម្បីអ្នកណាដែរគឺដើម្បីកូននឹងឯងបើក៏មួយយ៉ាងដែរខ្ញុំកណាគិតថាបើអាច គួរតែមានពេលវេលាសម្រាប់ជជែកហូបចុកជាមួយគ្នាបើនៅក្នុងការសិក្សាតាំងពីទូចមកគេឲ្យពុកម្ដាយធ្វើការដូច homework អីជាមួយកូនដើម្បីឲ្យមានទំនាក់ទំនងជាមួយល្អជាមួយកូនពេលខ្លះទៅយើងអត់សូវមានគេហៅក្នុងភាសាអង់គ្លេសហៅ quality time អាពេលវេលាដ៏ប្រពៃនៅជាមួយកូនហ្នឹងវាអត់មានទេបើនៅចុចតែតេលេទូរស័ព្ទទៅកុំព្យូទ័រទៅមើលទូរទស្សន៍ចឹងអាកូននោះវានៅដោយកូនយើងនៅដោយយើងវាអត់មានអាទំនាក់ទំនងជិតស្និទ្ធជាមួយគ្នាអញ្ចឹងអឺភាពលូតលាស់របស់កូនហ្នឹងវាអាស្រ័យនៅលើភាពស្និទ្ធស្នាលហើយនឹងការចង់អារម្មណ៍ហើយនឹងទំនាក់ទំនងល្អរវាងឪពុកម្ដាយនិងកូននឹងដែរអឺខ្ញុំក៏ធ្លាប់ជួបករណីដែលឪពុកម្ដាយប្រឹងធ្វើការងារបើកក្រុមហ៊ុន4 5 6 7ប៉ុន្តែកូនដូចតែគាត់រវល់ពេកគាត់វិលវល់វិលវល់យូរយូរទៅកូននឹងលែងសូវដឹងអំពីគុណឪពុកម្ដាយសូម្បីដល់ថ្ងៃម្ដាយដែលម្ដាយស្លាប់ហ្នឹងក៏ធម្មតាគាត់អត់គិតថាវាជារឿងមួយដែលត្រូវមកគោរពគុណអីគាត់គាត់ថាអត់ទេបើមានគេមានឯងឲ្យដុតបូជាទៅខ្ញុំកណាស្ដាប់ទៅគួរឲ្យសង្វេគអាហ្នឹងដោយសារបើនិយាយពីដើមឈើវិញវាអត់សូវមានទឹកស្រោចឬផ្កាផ្កាខ្វះទឹកមានន័យថាខ្វះភាពកក់ក្ដៅខ្វះភាពត្រជាក់ត្រជុំខ្វះភាពស្និទ្ធស្នាលរវាងម្ដាយនិងកូនហ្នឹងអាហ្នឹងវាធ្វើម៉េចទេយើងមានកម្មជាមួយគ្នាមកនៅជាមួយគ្នាវាត្រូវតែផ្សារភ្ជាប់ទំនាក់ទំនងដោយចិត្តមេត្តាទាំងឪពុកម្ដាយធម្មតាឪពុកម្ដាយស្រឡាញ់កូនហើយផឹងនឹងដើម្បីកូនហើយនិយាយសារជាថ្មីឡើងវិញមិនមែនដាក់បន្ទុកបន្ទោសឪពុកម្ដាយអីទេប៉ុន្តែគាត់ត្រូវតែមានពេលវេលាគ្រប់គ្រាន់សមរម្យណាមួយដើម្បីកូនហើយបើមិនចឹងទេកូនអាចខូចខលសែបគប់មិត្តខុសវាមានវិបត្តិក្នុងផ្លូវចិត្តវាអត់មានភាពកក់ក្ដៅនៅក្នុងគ្រួសារវាទៅរកអ្នកខាងក្រៅជាមិត្តជាភក្តិវ័យប្រហែលប្រហែលគ្នាហ្នឹងហើយតរមមិនត្រូវទៅចូលគ្រឿងញៀនផឹកស៊ីចូលក្រុមបាក់ពួកអីទៅអាហ្នឹងធ្ងន់ណាស់ហើយមានច្រើនមែនតែនដោយសាររឿងហ្នឹងអញ្ចឹងការគ្រប់គ្រងផ្សារភ្ជាប់ទំនាក់ទំនងមើលខុសត្រូវជីវិតនិងសតិអារម្មណ៍របស់កូនហ្នឹងជាកិច្ចការងារចាំបាច់ហើយកូនមួយផ្នែកទៀតគាត់ត្រូវតែមានការពិចារណាថាពុកម្ដាយផឹងទាំងអស់ហ្នឹងទោះជាពិបាកនឿយហត់ឈឺជាទាំងអស់ហ្នឹងគឺដើម្បីយើងនឹងឯងកុំឲ្យយើងមានការចាប់កំហុសអូយម៉ែខុសចេះម៉ែខុសចុះម៉ែឯងមិនសមធ្វើម៉ែខ្ញុំទេមើលម៉ែគេគេល្អជាងម៉ែឯងអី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 ចឹងអាកើតអាជំងឺប្រៀបធៀបហ្នឹងនាំឲ្យមានវិបត្តិទាំងខ្លួនឯងមានវិបត្តិទាំងក្នុងគ្រួសារតែម៉ែគេចិញ្ចឹមកូនគេម៉ែយើងចិញ្ចឹមយើងហើយគាត់បានបង្កើតយើងមកពិបាកប្របិនហើយគាត់បានចំណាយពេលវេលាកម្លាំងកាយកម្លាំងចិត្តថែទាំយើងនឹងវាជាមហាករុណាធិគុណគួរថ្វាយគុំអរគុណគាត់ឲ្យអស់ពីចិត្តពីខាងខ្ញុំកណាអាភាពនឹកឃើញតួទូកនអាមេរិកាំងមួយអតីតភរិយាប្រធានាធិបតី Ronald Reagan Nancy Reagan ម្ដាយគាត់ជាតួសម្ដែងរាំច្រៀងនៅលើឆាកអញ្ចឹងអត់ហ៊ានយកកូនទៅជាមួយទុកកូនហ្នឹងទុក Nancy ហ្នឹងឲ្យនៅទៅជាមួយម្ដាយមីងអីចឹងទៅទេមួយឆ្នាំបានមកមើលកូនម្ដងពីរដងអីចឹងប៉ុន្តែទឹកចិត្តរបស់កូនណាបើទោះជាម្ដាយទៅចោលចឹងប៉ុន្តែក្នុងចិត្តនឹកស្រឡាញ់ម្ដាយថាអូម៉ែទៅក៏ដើម្បីខ្ញុំដែរអញ្ចឹងសំបីថាពេលវេលាមិនសូវមានគ្រប់គ្រាន់សម្រាប់កូននោះប៉ុន្តែនៅតែសម្ដែងការដឹងគុណចំពោះម្ដាយវិញខ្ញុំគាត់ថាភាពអានរឿងរបស់គាត់ទៅនឹកឃើញគួរឲ្យជ្រះថ្លានិយាយពីទឹកចិត្តកតញ្ញូកតវេទិតាធម៌បើទោះបីជាម្ដាយមិនបាននៅមើលថែផ្ទាល់ផ្ញើនឹងម្ដាយមីងឲ្យខ្លួនឯងទៅរាំទៅច្រៀងនឹងក៏ដោយអញ្ចឹងទាញត្រឡប់មកវិញទំនាក់ទំនងល្អពេលវេលាចំណាយជាមួយគ្នាការជជែកពិភាក្សាឬក៏ការដើរលេងទៅនេះទៅនោះរួមគ្នាណែនាំកូនចៅឲ្យដើរនៅក្នុងផ្លូវត្រូវក្នុងផ្លូវធម៌មកវត្តមកវាអីចឹងជាការផ្សារភ្ជាប់ទំនាក់ទំនងសាច់ឈាមមែនតែនអញ្ចឹងយើងចែកទាំងទ្រព្យសម្បត្តិចាយវាយចែកទាំងចំណេះដឹងហើយចែកទាំងគុណធម៌អាហ្នឹងទើបកូនបានសេចក្តីសុខសេចក្តីចម្រើនក្នុងជីវិតអនុមោទនា ជា ជាធម្មតាម៉ែឪចិញ្ចឹមកូន3 4 5នាក់ចឹងទៅគាត់សំទ្របបានដីបានធ្លីខ្លះដល់ពេលគាត់ចាស់ទៅចាប់ផ្ដើមចែកដីគេនឹងឲ្យកូនហើយជួនកាលទៅវាមិនស្មើគ្នាដូចដីហ្នឹងវាទូចវាធំអីអំពកអីតិចតួចចឹងទៅវាដល់ពេលមើលទៅមិនស្មើគ្នានឹងកូនចាប់ផ្ដើមចំណែននិន្ទាប្រកាន់ខឹងអន់ចិត្តជាមួយម៉ែឪទៅស្រឡាញ់កូនមិនស្មើគ្នាឆ្លោះគ្នាដើមទ្របគេម៉ែឪខ្ញុំកណ្ដាលថាភាពគិតជារឿងមួយឆ្គាំឆ្គងខ្លាំងមែនតែនហ្មងដែលទ្របហ្នឹងវាជាញើសឈាមរបស់ឪពុកម្ដាយប្រឹងដាច់បាយដាច់ទឹកដើម្បីចិញ្ចឹមហើយសន្សំទ្របហ្នឹងដើម្បីចែកកូនឲ្យមិនគួរណាបើកូនព្រោះតែរឿងញើសឈាមរបស់ឪពុកម្ដាយឆ្លោះបងឆ្លោះប្អូនលើសមកចង្អាមលើសមកជើងធូបដីអត់បានទេកាត់ការគ្នាចោលបកែកគ្នានៅមុខម៉ែនៅមុខឪនឹងក៏មានទៅទៀតខ្ញុំកណាអាភាពមានបងប្អូន9នាក់ហើយហៅបងប្អូនទាំងអស់គ្នាមកប្រាប់ថារឿងគេម៉ែរឿងគេឪជាញើសឈាមរបស់គាត់គាត់ឲ្យពីណាប្រមាណចែកពីណាប្រមាណជារឿងរបស់គាត់មិនត្រូវអូនិយាយថាអូម៉ែស្រឡាញ់អានេះជាងស្រឡាញ់អានោះជាងតែមានគំនិតអញ្ចឹងអានឹងចាប់ផ្ដើមមកម៉ាក់គិតថាម៉ែស្រឡាញ់អានេះជាងអានោះជាងអញ្ចឹងអន់សុពន់ចិត្តជាមួយឪពុកម្ដាយអានឹងវាជារឿងមួយដែលយើងត្រូវពិចារណាថារបស់គាត់គាត់ឲ្យពីណាប្រមាណវាជារឿងរបស់គាត់ហើយកូននឹងវាមិនមែនចេះតែស្មើគ្នាត្រឹមទៅណាគាត់ជួនកាលឃើញអានេះវាពិបាកអញ្ចឹងគាត់ឲ្យអានឹងច្រើនទៅហើយយើងទៅនិន្ទាឈ្នានេះអីបើគ្នាក្រជាងយើងនឹងធ្វើម៉េចឲ្យតែគ្នាបានខ្ពង់ខ្ពស់ខ្ញុំណាថាដោយសារតែរឿងចំណែននិន្ទាឆ្លោះគ្នាហ្នឹងហើយបានរស់ស៊ីវាមិនឡើងម៉ែឪខំអញ្ចឹងចិញ្ចឹមប៉ុណ្ណឹងហើយនៅតែបកែកប៉ុណ្ណឹងឆ្លោះជាមួយម៉ែឪហើយទៅរស់ស៊ីឯណានឹងឡើងទៅបើព្រះនៅផ្ទះទេវតានៅផ្ទះយើងមិនថ្វាយបង្គំហើយយើងឆ្លោះមួយទេវតាហ្នឹងអញ្ចឹងបានជាខ្ញុំកណានឹកឃើញថាសឹងថាទុកម៉ែរបស់ហ្នឹងទុកឲ្យម៉ែទុកឲ្យឪចិញ្ចឹមខ្លួនចោះហើយបើម៉ែឪហ្នឹងទៀតសោតបើចែកគេកុំចែកទាំងអស់កុំពឹងកូនតែហ្នឹងគ្រោះថ្នាក់ហើយតែពឹងកូនហ្នឹងកូនគេបានហើយគេហីហីឯងហ្នឹងតាំងតូចចិត្តឆ្អិតទ្រូងមិនគួរណាវាមិនមើលអញអីអីចឹងកុំពឹងកូនទាំងស្រុងចែកហើយទុកមួយចំណែកសម្រាប់យាយតាហ្នឹងមួយចំណែកទៀតខ្ញុំគាត់ថាភាពឃើញឧទាហរណ៍ថាដល់ពេលម៉ែឪហ្នឹងចាស់ទៅអត់ពេលចាស់ទៅវាត្រូវមានកូនមកមើលថែហើយណោះអាអ្នកមកមើលថែហ្នឹងហត់នឿយនឹងមើលថែប៉ុន្តែអាអ្នកនៅឆ្ងាយនោះចាប់ផ្ដើមអូមើលវាចង់បានគេម៉ែចង់បានគេឪបានវាមកអីអាណេបអាណប់អីអីចឹងហើយមកគិតរឿងដល់ថ្នាក់អញ្ចឹងទៀតម៉ែឈឺឪឈឺមិនព្រមគិតទេទៅគិតអារឿងដើមគេឃើញគេមកមើលថែម៉ែថាគ្នាចង់បានគេម៉ែឪថាគំនិតនោះគំនិតអន់មែនតែនបដ ாய் ហើយអញ្ចឹងបានវាទៅមុខមិនរួចហ្នឹងយើងមានអីនឹងទៅរួចបើគ្រាន់តែប៉ុណ្ណឹងយើងលូតអត់រួចពីអាការចំណែននិន្ទាមើលអត់ឃើញអំពីគុណសម្បត្តិគុណូបការៈរបស់ម្ដាយឪពុកផងហ្នឹងវាគួរតែថាអូយពុកអើយម៉ែអើយខ្ញុំអរគុណហើយម៉ែបានចិញ្ចឹមបីបាច់ថែរក្សាឲ្យរៀនឲ្យសូត្រមើលថែរៀបចំប្តីប្រពន្ធប៉ុណ្ណឹងហ្នឹងខ្ញុំអរគុណពុកអរគុណម៉ែណាស់ហើយទ្រព្យសម្បត្តិដែលម៉ែឲ្យនេះចាត់ទុកជាពរជ័យរបស់កូនកូននឹងប្រឹងប្រែងថែរក្សាហើយម៉ែទុកប្រើប្រាស់ខ្លួនឯងទៅហើយម៉ែចង់ជូនកូនណាដែលបានគ្នាពិបាកហ្នឹងក៏តាមចិត្តរបស់លោកឪពុកអ្នកម្ដាយទៅមិនមានទៅបំណងទៅចង់បានរបស់ហ្នឹងមកទេអាហ្នឹងហើយដែលដូចថាចិត្តវាផុតទៅវាផុតពីអាសមេមសមាមហ្នឹងទៅណាអញ្ចឹងវាស្រឡះវារកស៊ីក៏វាតាមទៅតាមនឹងដែរហើយបើយើងនៅតែសមេមសមាមហ្នឹងនៅតែហ្នឹងវាអត់ទៅមុខរួចទេហើយមួយចំណុចទៀតដែរក៏គួរតែពិចារណាដែរលោកឪពុកអ្នកម្ដាយគួរពិចារណាតាមការគួរការបែងចែកទ្រព្យហ្នឹងតាមសមរម្យអញ្ចឹងទៅដើម្បីការពារកុំឲ្យកូនហ្នឹងមានបាបផងហ្នឹងជាការ ការរំលឹកទាំងអស់គ្នាដើម្បីបណ្ដុះទឹកចិត្តកតញ្ញូកតវេទិតាធម៌ចំពោះលោកឪពុកអ្នកម្ដាយដកខ្លួនដកចិត្តឲ្យផុតពីអាសេមអាសាមសមេមសមាមស្មៀបភាពស្មោកគ្របទៅតាមផ្លូវចិត្តឲ្យវាស្រស់ស្រាយទៅបានវាចម្រុងចម្រើនរស់ស៊ីមានបានរស់ស៊ីវាកាក់កបបើនៅតែអញ្ចឹងរស់ស៊ីមិនកាក់កបមិនទៅមុខទេជាមនុស្សងងឹតជាមនុស្សអកតញ្ញូហើយរាល់ថ្ងៃហ្នឹងខ្ញុំកណាស្មារតីឮញោមប្រុសម្នាក់នោះគាត់ប្រើពាក្យរៀងធ្ងន់ដែរគាត់ថាឥឡូវនេះដីវាឡើងថ្លៃដល់មនុស្សវាចុះថោកទៅវិញអាហ្នឹងវាដូចថាគ្រាន់តែបងប្អូនបង្កើតខ្លួនឯងហ្នឹងខុសគ្នាដីវាស់ទៅលើសមួយដើមធូបរឿងជាក់ស្ដែងប្រប៉ុនធូបលបងធ្វើហើយនឹងសុកចិត្តយកដែកឆាបហ្នឹងមកឆាបដើម្បីឲ្យស្មើត្រឹមតែមកតសៃធូបហ្នឹងអាហ្នឹងវាជារឿងគួរឲ្យហួសចិត្តណាស់សាច់ឈាមជាបងជាប្អូនខ្លួនឯងកើតពីផ្ទៃមួយលើសមកប៉ិនជើងធូបមិនព្រមវាជារឿងគួរឲ្យអាណោចអាធមមែនតើយើងបណ្ដោះចិត្តឲ្យខ្ពស់ជាងហ្នឹងដើម្បីឲ្យបានចម្រុងចម្រើនជាគំរូល្អដល់កូនចៅទៅជំនាន់ក្រោយផងកូនចៅយើងផងអនុមោទនាញោមស្រីម្នាក់នោះគាត់អាយុច្រើនណាស់ហើយប៉ុន្តែចងចាំពាក្យរបស់ម្ដាយគាត់ពេលដែលគាត់កើតមកហ្នឹងទម្លាក់គ្រាប់បែកដល់អញ្ចឹងម្ដាយហ្នឹងថាកូនហ្នឹងកើតមកចង្រៃធ្វើឲ្យវិនិច្ឆ័យអន្តរាយអីចឹងពេលគាត់ដឹងក្តីមកចឹងដូចថាដកពាក្យហ្នឹងក្នុងចិត្តហ្នឹងរហូតដល់អាយុ50 60ហើយហ្នឹងនៅតែចាំពាក្យសម្ដីរបស់ម្ដាយហ្នឹងរហូតមកហើយម៉ែហ្នឹងរស់ដោយសារគាត់ហ្នឹងឯងដែលថាកូនចង្រៃហ្នឹងណាម៉ែឈឺម៉ែជាអីកូនចៅបងប្អូនអីគឺថារស់ដោយសារម្នាក់ហ្នឹងឯងប៉ុន្តែអាពាក្យហ្នឹងវាដិតដាមនៅក្នុងចិត្តរហូតខ្ញុំបានខ្ញុំកណាត់សមាភិបគិតថារឿងចង្រៃមិនចង្រៃណាហ្នឹងវាបាបកម្មមកទាំងអស់គ្នាវាត្រូវជួបរឿងអញ្ចឹងទាំងអស់គ្នាហើយយើងមិនអាចទម្លាក់កំហុសថាមកពីកូននឹងចង្រៃបាននាំចង្រៃមកលើយើងឯងវាសិតតែមានបាបរួមគ្នាមកអញ្ចឹងហើយក៏ជារឿងមួយដែលប្រយ័ត្នប្រយែងក្នុងការប្រើប្រាស់ពាក្យសម្ដីជាមួយក្មេងដែរពីព្រោះក្មេងវាឆាប់ចាប់បានណាឧបមាដូចថាយើងប្រៀបធៀបអូហែងមើលនោះកូនគេនោះអញ្ចឹងហែងហ្នឹងគ្មានកំណើតទេមិនបានការអញ្ចឹងវាទៅរត់តែបំបាក់ស្មារតីកូនខ្លួនឯងនឹងទៅទៀតដែរនិយាយអញ្ចឹងមិនមែនបានន័យថាមិនឲ្យដាស់តឿនក្រៅរំលឹកទេប៉ុន្តែឲ្យចេះមើលអ្វីដែលជាចំណុចល្អរបស់គ្នាដែលមានស្រាប់ហ្នឹងវាហាក់ដូចជាថាពូជល្អមាននៅក្នុងដីយើងត្រូវការទៅស្រោចទឹកចាក់ទឹកទេគ្នាប្រឹងប្រែងហើយលើកទឹកចិត្តគ្នាឲ្យកម្លាំងចិត្តទៅគ្នាប្រឹងធ្វើល្អនឹងទៅទៀតទេអាចថាប្រៀបធៀបដែរថាមើលកូនគេទៅរៀនចេះណាខ្លួនឯងរៀនតាមគេអីអីចឹងទៅប៉ុន្តែមិនឲ្យប្រៀបធៀបដើម្បីមិនបន្តិចបង្អាក់បន្ទាបបន្ថោកដោយទឹកចិត្តកំហឹងអាហ្នឹងវាអាចទៅជាគ្រោះថ្នាក់សម្រាប់ស្មារតីរបស់កូននឹងទៅវិញវាហាក់ដូចជាខ្មែរយើងមានពាក្យមួយថាគ្រូទាយម្ដាយថារឿងគ្រូទាយមួយក៏គ្រោះថ្នាក់ដែរឧទាហរណ៍ថាខ្ញុំកណ្ដាលស្មារតីផ្ទាល់គ្រូហ្នឹងមិនទៅសុំគាត់ទាយអីគាត់យកលេខទូរស័ព្ទទៅគាត់ទាយមើលថាលេខព្រះអង្គហ្នឹងមិនល្អទេពាក្យគ្រូតែបន្តិចហ្នឹងវាធ្វើឲ្យយើងដកជាប់ក្នុងចិត្តហ្នឹងរហូតមកដូចថាមានអារម្មណ៍មិនល្អដោយសារពាក្យសម្ដីរបស់គ្រូបើឥឡូវគ្រូហ្នឹងស្លាប់ទៅបាត់ហើយស្លាប់ទាំងក្មេងអញ្ចឹងទៅមិនជាបានអីវ័យដល់ណាទេគ្រូទាយហ្នឹងប៉ុន្តែខ្ញុំកណ្ដាលស្មារតីត្រឡប់មកវិញថាបើទាយឲ្យខ្ពស់ទាយឲ្យមានកម្លាំងចិត្តនិងប្រឹងប្រែងទៅម្ដាយណាកុំប្រើពាក្យសម្ដីបំបាក់ស្មារតីកូនពីព្រោះវាអាចធ្វើឲ្យកូននឹងចងចាំពាក្យនឹងទុកក្នុងចិត្តជាពាក្យហិង្សាតាមផ្លូវសម្ដីហ្នឹងប៉ុន្តែនិយាយត្រឡប់មកវិញមិនមែនហាមឃាត់ថាមិនឲ្យម៉ែឪស្ដីថាបដៅកូនចៅទេស្ដីថាបដៅហាមនេះហាមនោះអាហ្នឹងវាជាភារកិច្ចរបស់ឪពុកម្ដាយហើយដែលព្រះអង្គក៏សម្ដែងដែរហាមកូនមកឲ្យធ្វើអាក្រក់ដឹកនាំកូនឲ្យធ្វើល្អឲ្យកូនទៅរៀនទៅសូត្រអីហ្នឹងជាតួនាទីរបស់ឪពុកម្ដាយរៀបចំទុកដាក់កូនចៅហើយនឹងចែកទ្រព្យហ្នឹងប៉ុន្តែគ្រាន់តែថាក្នុងការណែនាំ តតែប្រយ័ត្នប្រយែងកុំឲ្យមានពាក្យសម្ដីដែលធ្វើឲ្យគ្នាប៉ះពាល់សតិអារម្មណ៍ខ្លាំងដូចក្នុងករណីរបស់ញោមស្រីហ្នឹងហើយគាត់ផ្ដាំថាបើមានកូនគួរតែរៀបចំកុំឲ្យមានពាក្យសម្ដីហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់កូនខ្លាំងអនុមោទនាមកធ្លាប់ជួបញាតិញោមខ្លះមកវត្តហ្នឹងគាត់ថាបើតាមអាចិត្តគាត់ខឹងគាត់យកកំភ្លូបាញ់ម្នាក់ហ្នឹងចោលប្រហែលបើមានកំបិតទេកាប់ហ្មងអានេះវាបង្ហាញថាយើងគ្រប់គ្រងចិត្តនឹងលែងចង់បានហើយវាផ្ទុះខាងក្នុងបងគាត់វានៅទប់ខាងក្រៅបានខ្លះគាត់ថាសឹងថាដើរចូលគុកក៏បាញ់ចោលហើយដើរចូលគុកហ្មងអាហ្នឹងវាអាចតាក់ទងមកពីរឿងស្ថានភាពក្នុងគ្រួសារទំនាក់ទំនងមិនបានល្អឬក៏នៅកន្លែងធ្វើការងារហ្នឹងវាស្មុគស្មាញមួម៉ៅនិយាយអេកអូចទំនាក់ទំនងក្នុងកន្លែងហ្នឹងវាមិនសូវល្អវាអាចមកពីការងារហ្នឹងវាច្រើនពេកសម្ពាធណាសម្ពាធការងារសម្ពាធគ្រួសារសម្ពាធសង្គមលុយកាក់អីហ្នឹងវាច្រើនពេកវាមួម៉ៅហើយចឹងថ្មីជូនជាយោបល់ថាបើឧទាហរណ៍ថាមានសមាជិកគ្រួសារណាមានអាការៈអញ្ចឹងទាំងអស់គ្នាក្នុងគ្រួសារហ្នឹងចាប់ផ្ដើមស្វែងយល់ពីគាត់ហើយរៀបចំខ្លួនទៅម៉េចកុំឲ្យជះសាំងថែមចិត្តគាត់ឆេវឆាវណាបើយើងធ្វើទាស់ចិត្តនិយាយឌឺដងតតាំងទៅគាត់ក្តៅហើយមកធ្លាប់ជួបមានញោមស្រីដែលគាត់ជាមួយអ្នកដទៃអត់អីបើខឹងហើយជាមួយអាកូននឹងនៅក្នុងផ្ទះហ្នឹងអញ្ចឹងស្មានថាបើចង់ដើម្បីឲ្យបានឆាប់ជាជំងឺហ្នឹងវាទាល់ហៅកូនទាំងអស់គ្នាមកនិយាយប្រាប់ថាម៉ែមានជំងឺអញ្ចេះប៉ះមិនបានទេអញ្ចឹងរាល់ទង្វើពាក្យសម្ដីការឆ្លើយតបអីប្រយ័ត្នប្រយែងអាហ្នឹងមួយមួយទៀតតកតងនឹងរឿងសម្ពាធអាចសម្ពាធការងារច្រើនពេកទៅធ្វើឲ្យមនុស្សនឹងឆាប់ឆេវឆាវអាហ្នឹងគួរដែរអាចកាត់បន្ថយខ្លះក្នុងកលៈទេសៈហ្នឹងដើម្បីកុំឲ្យវាធ្ងន់ទៅធ្ងន់ទៅយើងងើបអត់រួចទេអាចប្រគល់ការងារឲ្យគេខ្លះយើងស្រាមានពេលសម្រាកមានពេលដើរទៅនេះទៅនោះមានពេលហាត់ប្រាណអីត្រឹមត្រូវអាហ្នឹងទើបប្រមូលពលឹងមកវិញបានកម្លាំងធាតុមកវិញបានមួយទៀតអលែងដែលយើងមួម៉ៅខ្លាំងហ្នឹងគឺថាយើងចង់ឲ្យស្អីស្អីហ្នឹងបានដូចចិត្តយើងប្រាថ្នាហើយតែកាលណាយើងចង់ខ្លាំងហើយដល់មិនបានយើងកើតទុក្ខខ្លាំងដែរអញ្ចឹងវាតើមានបញ្ញាមានស្មារតីមួយទទួលស្គាល់ថាវាមានពេលខ្លះបានវាមានពេលខ្លះមិនបានអញ្ចឹងជារឿងធម្មតាមិនអាចប្រកបថាខ្ញុំថាអីត្រូវតែបានអញ្ចឹងអានឹងគ្រោះថ្នាក់ធំមែនតើហ្មងអញ្ចឹងរៀនប្រឡែងខ្លះរៀនអនុញ្ញាតឲ្យរឿងហ្នឹងវាមានកើតឡើងហើយវាមានតាមហេតុតាមផលទទួលស្គាល់ការពិតហើយប្រឹងដោះស្រាយហើយក៏យើងមិនអាចប្រកបថាគេត្រូវតែធ្វើតាមចិត្តយើងរហូតដែរមិនអាចអញ្ចឹងទេហើយក៏យើងត្រូវឧស្សាហ៍មានស្មារតីនៅខ្លួនឲ្យបានច្រើនឧទាហរណ៍ថាអ្នកដែលមានវិបត្តិផ្លូវចិត្តហ្នឹងដោយសារបដ ாய் ចិត្តហ្នឹងឲ្យគិតអន្ទេអន្តាយចេញពីមួយចូលមួយវាអត់មានអ្នកណាមួយជាអង្គរៈតាមការពារចិត្តថាវាគិតខុសវាគិតត្រូវវាដើរចូលចំការមីនវាដើរចូលសួនច្បារវាអត់ដឹងវាអាស្អីគាត់ទៅកាត់ផុកកាត់លាមកកាត់ចំការមីនជន់ភូមិផាំងលបួសចិត្តហ្នឹងអស់ខ្ញុំចង់និយាយទៅពីរឿងថាបើខឹងនិយាយពីចង់និយាយដើមគេនឹងអេកអូទៅហើយបើនិយាយពីខឹងគុំនឹងទៅហើយបើនិយាយពីលវលវាយនឹងទៅអានឹងដើរកាត់ការមីនហ្នឹងវាតើថាអូណែចង់និយាយដើមគេណាណាកុំទៅចង់អីពេកជារឿងមនុស្សលោកហ្នឹងវាអញ្ចឹងចង់កែដោយចិត្តមេត្តាទៅប៉ុនគុំដូចថាពុះកជ្រួចង់ឲ្យគេវិនិច្ឆ័យអន្តរាយហ្នឹងមិនណែបើថាខឹងគេខឹងបន្តិចបានហើយណាហើយទៅខឹងទៅវាកើតទុកតែខ្លួនឯងអញ្ចឹងយើងកាត់បន្ថយតិចមកហ្នឹងហើយសត្វលោកនឹងសត្វទៅចង់បានសពទាំងអស់គ្នាទាំងខ្ញុំទាំងគេទាំងសត្វទូចទាំងសត្វធំអ្នកធ្វើខុសអ្នកធ្វើត្រូវសត្វតែអ្នកចង់បានសុខណាស់ចុះសូមឲ្យទាំងអស់គ្នាបានសេចក្តីសុខចម្រើនរួមទាំងខ្ញុំផងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអ្នកនឹងដើរផ្លូវខុសប្រឹងទាញមកប្រឹងទាញដោយចិត្តមេត្តាករុណារបស់យើងមកអញ្ចឹងយើងរៀងថយហើយយើងរៀងថយពីព្រោះចិត្តរបស់យើងនេះវាមានឥទ្ធិពលពីអារម្មណ៍នៅជុំវិញខ្លួនយើងមនុស្សឬក៏រឿងរ៉ាវហ្នឹងកើតឡើងហ្នឹងវាអាចមានឥទ្ធិពលដែរបើអ្នកចិត្តខាងហ្នឹងឧស្សាហ៍នាំរឿងក្តៅក្រហាយ ធ្វើឲ្យយើងក្តៅវាក្តៅហើយអាហ្នឹងតើតែយើងមកខាងក្នុងម្ដងមួយទី2ឧបនិស្ស័យអាខឹងខឹងគុំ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 ហ្នឹងអាហ្នឹងចាប់ផ្ដើមមកមូម៉ៅខឹងគុំអន់ចិត្តមូម៉ៅខឹងគុំអន់ចិត្តយូរយូរយូរទៅសឹងថាទៅដាក់ឯងងាប់ចូលគុកមកអាហ្នឹងអានសំនៅក្នុងធម៌លោកហៅឧបនិស្ស័យហ្នឹងហើយឧទាហរណ៍បើក្នុងជីវិតហ្នឹងពីអតីតមកយើងធ្លាប់ធ្វើកម្មច្រើនមកជីវិតហ្នឹងវាជួបរឿងច្រើនប៉ុន្តែត្រូវមានបញ្ញាទប់ទល់ថាជីវិតវាមិនដូចគ្នាទេគេគឺជួបរឿងគេយើងជួបរឿងយើងហើយយើងជួបរឿងណាយើងដោះរឿងហ្នឹងទៅយើងកុំច្បាច់ទៅប្រៀបធៀបអូគេដូចធូម៉េះខ្ញុំដូចតឹងម៉េះអាហ្នឹងប្រៀបធៀបចឹងនាំឲ្យកើតទុក្ខយើងទាញត្រឡប់មកវិញសតិបញ្ញាស្មារតីការស្ដាប់ធម៌ពេលខ្លះចម្រើនសមាធិសេពគប់មិត្តល្អការរក្សាទំនាក់ទំនងជាមួយអ្នកជំនាញខ្លួននឹងឲ្យបានល្អនិយាយប្រាប់ហ្មងណាខ្ញុំវិញអញ្ចឹងកុំសូវធ្វើឲ្យខ្ញុំខឹងពេកអញ្ចឹងទៅឧទាហរណ៍អានឹងទើបធ្វើឲ្យស្ថានភាពផ្លូវចិត្តនឹងអាចធូរស្រាលហើយបិទថាមិនបានធូរស្រាលទេត្រូវទៅជួបជាមួយនឹងលោកគ្រូពេទ្យដើម្បីបានថ្នាំឬក៏ជាមួយព្រះសង្ឃដើម្បីលោកជួយឲ្យឱវាទទៅអាចផ្សំគ្នាធ្វើឲ្យផ្លូវចិត្តនឹងរៀងធូរស្រាលឡើងវិញអនុមោទនាបើនិយាយពីពេលវេលាវិញកាន់តែធំទៅមានគ្រួសារទៅកាន់រវល់ទៅពេលខ្លះទៅរហូតដល់មិនសូវមានពេលទេទៅម៉ែឬក៏ទៅលេងម៉ែទេពុកម៉ែហ្នឹងក៏ធម្មតាតាំងទៅហើយដល់ពេលមានរឿងហ៊ានរាវអីបានទៅជួបមើលឬក៏មួយឆ្នាំពីរមួយឆ្នាំទៅជួបម៉ែឪបានម្ដងពីរដងអញ្ចឹងហើយជួនកាលរវល់ពេកទៅបនទៀនក៏មិនសូវបានធ្វើខ្វល់ខ្វាយទៅពីរឿងកបមុខរបត់ទូទៀនវល់វក់រឿងនេះរឿងនោះគ្មានពេលនឹងបានស្ដាប់ធម៌មកវត្តចែកទៀនដល់អ្នកក្រីក្រទៅពេទ្យទៅជួបអ្នកពិបាកបិណ្ឌជួយអីហ្នឹងក៏ដូចថាមិនសូវមានពេលទេមិនសូវជាបានគិតពិចារណាអីចឹងទៅដល់ពេលមានទុកមានកង្វល់បានដឹងថាអូមិនបានរៀបចំខ្លួនឲ្យបានល្អសោះវាវល់វល់វក់ពេកចឹងទៅកូនចៅអីចឹងហ្នឹងវាតើឆ្លៀតពេលខ្លះមានពេលតនេយ៉ាងហោចក៏បានទេទូរស័ព្ទទៅពុកម្ដាយយកអីទៅជូនគាត់ដោយសេចក្តីគោរពមួយទឹកទៅម្ដងពីរដងតាមពេលវេលាអញ្ចឹងទៅកុំដាក់បន្ទុកបដាក់ឲ្យតាអាអ្នកនៅជាមួយនឹងទៅយូរយូរទៅវាធ្ងន់តែគ្នាអ្នកនៅជាមួយនឹងទៅហើយឯងនេះហីហីហីអញ្ចឹងទៅឈឺជាអីក៏នៅលើតែអ្នកនៅជាមួយអញ្ចឹងទៅហើយមានពេលក៏អាចនឹងធ្វើចង្ហាន់មកវត្តមានពេលក៏ស្ដាប់ធម៌ចែកទានរៀនធ្វើសមាធិដើម្បីឲ្យថាចិត្តរបស់យើងនឹងឲ្យវាបានត្រជាក់ដែរពីព្រោះក្នុងជីវិតនឹងវាមានរឿងដែលត្រូវខ្វល់ខ្វាយស្មុគស្មាញនឹងច្រើនណាស់វាហាក់ដូចជាដើរលើវាខ្លាច់ក្តៅអញ្ចឹងវាក្រហល់ក្រហាយណាស់ហើយបើយើងអត់មានឆាត់យើងអត់មានទឹកផឹកឲ្យឲ្យត្រជាក់ខ្លួនទេវាខ្វល់ខ្វាយរទីបញ្ចប់មិនបានទេអញ្ចឹងព្រះធម៌នឹងឯងការអប់រំចិត្តនឹងឯងជាទឹកផឹកជាឆាត់ជាមលុបដែលធ្វើឲ្យយើងនឹងបានរៀងស្ងប់ខ្លះកុំឲ្យវាក្តៅក្រហល់ក្រហាយពេកស្វែងយល់ពីដំណើរនៃធម្មជាតិមើលឃើញមនុស្សនឹងក៏ចេះអត់ឱនយោគយល់អត់ជាស្រ័យមិនចាប់កំហុសអូសដំណើរស្ពាយភ្លើងនឹងអោបក្នុងទ្រូងនឹងយូរពេកទេល្មមល្មមក៏ចេះលើកលែងទៅណែនាំបដែបដៅនឹងតែបដែបដៅប៉ុន្តែក៏មិនអោបភ្លើងទៅទាំងខ្លួនទៅជាមួយនឹងវាក្តៅអញ្ចឹងបានយើងសំទ្របខាងក្រៅផងយើងសំទ្របខាងក្នុងផងឆ្លៀតពេលកុំចាំដល់ចាស់កុំចាំដល់កូនធំអាសេចក្តីទុកហ្នឹងវាអត់រងចាំទេមួម៉ៅក្តៅក្រហាយតុកសិចហ្នឹងវាអត់មានចាំដល់កូនធំសិនបានខ្ញុំមួម៉ៅអត់ទេពេលណាក៏វាមួម៉ៅហើយវ័យហ្នឹងហើយដែលត្រូវតែមានធររឹងប៉ឹងក្នុងខ្លួនដើម្បីប្រឈមមុខនឹងរឿងរ៉ាវក្នុងជីវិតហ្នឹងពីព្រោះរឿងរ៉ាវហ្នឹងច្រើនហើយបើយើងអត់បានត្រៀមខ្លួនទេដូចអ្នកអត់បានប្រឡងអត់ត្រៀមខ្លួនប្រឡងអញ្ចឹងដល់ដាក់វិញ្ញាសាមកធ្លាក់ដាក់មកធ្លាក់យំទឹកភ្នែកហើយរឿងរ៉ាវក្នុងជីវិតហ្នឹងអញ្ចឹងទាំងក្មេងបើចាស់ទៅគាត់គ្រាន់បានឆ្លងកាត់រឿងរ៉ាវក្នុងជីវិតទៅគាត់បានយកធម៌យកអាចជាទីពឹងគាត់រៀនលះរៀនកាត់ធូរស្បើយទៅហើយបើមិនបានរៀនសូត្រនឹងទាំងចាស់ទាំងក្មេងនឹងគឺកើតទុកដូចគ្នាជាពិសេសយុវជននឹងហ្មងអត់បានចេះពិចារណាឆេវឆាវ អត់ចេះអត់ធ្មត់អត់ធន់អត់អោនអីទេគឺថាប្រុងប្រាវយើហ្មងអាហ្នឹងក្តៅហើយអាហ្នឹងកើតទុកហើយអឺគ្រាន់តែគេស្ដីឲ្យតិចមេថាឲ្យតិចតោះមិនបាច់ទេឈប់ហ្មងដាក់ពាក្យលែងហើយទៅអាហ្នឹងវាចេះតែធ្វើទៅបានប៉ុន្តែហើយវាបាត់បង់ការងារយើងអត់ទាន់បានរៀបចំអឺជំហានមួយទៀតផងហើយយើងបោះចោលបណ្ដោយទៅគិតខ្លីអាហ្នឹងដែលថាយុវជនហ្នឹងត្រូវការការអប់រំចិត្តហ្នឹងខ្លាំងដើម្បីប្រឈមមុខនឹងរឿងរ៉ាវនៅក្នុងជីវិតអញ្ចឹងឆ្លៀតពេលកុំឲ្យការរវល់ហ្នឹងវារវល់បើគិតពីរវល់មកសង្សារវត្តកើតចាស់ឈឺស្លាប់កើតស្លាប់កើតស្លាប់រវល់មិនចេះចប់មិនចេះហើយហើយមិនដឹងដល់ពេលថ្ងៃបានឈប់រវល់ទេបើយើងមិនឆ្លៀតពេលអប់រំចិត្តសន្សំបុណ្យហ្នឹងទេអឺជីវិតហ្នឹងវាវិលវល់កើតទុកច្រើនមែនតើអនុមោទនានៅដើមឆ្នាំ2010អាត្មាបានទៅរៀននៅអាមេរិកនិយាយហ្នឹងមិនដើម្បីលើកខ្លួនឯងប៉ុន្តែវាចំពេលដែលនឹងត្រូវដល់ថ្ងៃ14កុម្ភៈហ្នឹងហើយពេលហ្នឹងស្រុកយើងវាច្បុកច្បល់ពពាក់ពពូនក្មេងហ្នឹងគឺថាសបាយជ្រុលជ្រើមទិញផ្កាអីចូលផ្ទះសំណាក់អីចឹងទៅអាត្មាចិត្តនឹកឃើញទេចាំមើលស្រុកគេហ្នឹងថាវប្បធម៌របស់គេហ្នឹងវាយ៉ាងម៉េចតាថ្ងៃ14កុម្ភៈស្រុកកាំងហ្នឹងហើយទៅមើលទៅគ្មានឃើញអីស្ងាត់អីជ្រាបគ្មានអាណាជ្រុលជ្រើមពពាក់ពពូនអីទេហើយអាត្មាសួរគេទៅថាទេថ្ងៃហ្នឹងថ្ងៃធម្មតាហើយបើថាគេត្រូវនាំប្រពន្ធកូនទៅហូបបាយហាងអីចឹងតិចតួចទិញផ្កាអីឲ្យប្រពន្ធអីចឹងតិចតួចចឹងទៅវាគ្មានអីនឹងទៅជ្រុលជ្រើមអីក្មេងខ្មាំងពពាក់ពពូនសិស្សសាលាយគ្មានឃើញអ្នកណាមានសកម្មភាពស្អីប្លែកពីធម្មតាផងចឹងអាត្មាភាពនឹកឃើញយើងជួនកាលយើងកូពីវប្បធម៌របស់គេមកនោះវាចង់ជ្រុលជាងអឺរបស់គេមែនតែនទៅទៀតវាទៅជារឿងដូចថាច្បុកច្បល់ហើយជួនកាលទៅអឺរឿងខ្លួនឯងនេះអត់សូវដឹងនោះថាបុណ្យមាឃបូជាគេធ្វើដើម្បីអីវិសាខបូជាគេធ្វើដើម្បីអីខួបកំណើតព្រះពុទ្ធអីមិនដឹងផងពេលខ្លះទៅអ្នកខ្លះប៉ុន្តែបើរបស់គេនោះដឹងណាស់ដល់ថ្ងៃដល់ខែបុណ្យទិវានៃក្តីស្រឡាញ់ស្អីណា Halloween ខ្មោចអីនិយាយអញ្ចឹងមិនបានន័យថាប្រឆាំងនឹងអីសកលភាវូបនីយកម្មអត់ទេរឿងយើងរៀនសូត្រអំពីវប្បធម៌ដតីរឿងល្អល្អយើងយកមកអត់មានខាបអត់មានអីទេដូចថាអឺថ្ងៃមេដាថ្ងៃបិតាវាជារឿងល្អតើដែលវាធ្វើឲ្យយើងចេះនឹករលឹកដល់គុណមេដាបិតាព្រោះគាត់ថាពេលខ្លះទៅវាជ្រុលហើយជួនកាលយើងអត់ស្គាល់អត្តសញ្ញាណខ្លួនឯងហើយយើងលើកតម្កើងអ្នកដទៃអាហ្នឹងហើយដែលជាអឺសញ្ញានៃភាពទន់ខ្សោយនិងរលត់រលាយនៃវប្បធម៌របស់ខ្លួនឯងហ្នឹងអញ្ចឹងក្នុងនាមយើងជាខ្មែរយើងរៀនឲ្យស្គាល់ខ្លួនឯងស្អីជាអត្តសញ្ញាណខ្លួនឯងហើយយើងរៀនទទួលយកនៅអ្វីដែលល្អធ្វើឲ្យយើងរឹងមាំប៉ុន្តែកុំឲ្យបោះខ្លួនឯងចោលអឺថ្ងៃហ្នឹងយើងផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សគ្រប់គ្នាទៅរួមទាំងអ្នកជាទីស្រឡាញ់របស់យើងហ្នឹងប៉ុន្តែកុំឲ្យវាជ្រួលជ្រើមឲ្យវាទៅជារឿងចលាចលហើយខូចប្រពៃណីវប្បធម៌របស់ខ្មែរយើងចឹងទៅវាដល់ពេលហើយទៅមានរឿងមានរាវឆ្លោះបែកបាក់មានកូនមានចៅក្នុងពោះទម្លាក់កូនចោលអីខូចចិត្តចងកលូតទឹកអីចឹងទៅវាច្រើនណាស់ដោយសារយកថ្ងៃហ្នឹងជាលេសហើយជួនកាលអាចទៅជារឿងចាប់បខំឬក៏ថាវាជាទៅជារឿងដែលបង្ខំចិត្តត្រូវទៅធ្វើអញ្ចឹងទៅអាហ្នឹងវាជាគ្រោះថ្នាក់មួយផ្លូវកាយផ្លូវចិត្តហើយក៏ជាគ្រោះថ្នាក់នៃវប្បធម៌ការយល់ខុសរបស់យើងចំពោះថ្ងៃនឹងដែរអញ្ចឹងខ្ញុំកណ្ដាលភាពចូលរួមប៉ុណ្ណឹងចា៎អរគុណច្រើនមានគ្រួសារមួយនោះនៅពេលដែលបូជាម្ដាយហើយអ្នកខ្លះអ៊ូចង់ទុកដាក់ធាតុម្ដាយហ្នឹងនៅផ្ទះដើម្បីបានគោរពបូជាអ្នកខ្លះថាទេចង្រៃដាក់ធាតុម៉ែនៅផ្ទះចឹងរស់ស៊ីដាក់ឲ្យមិនកើតទេយកទៅដាក់នៅវត្តទៅចឹងហើយប្រកែកគ្នាចឹងទៅអឺនិយាយបើឧទាហរណ៍ថានៅវត្តហ្នឹងវាមានកន្លែងទុកដាក់ត្រឹមត្រូវជាទីសក្ការៈបូជាអាហ្នឹង យើងទុកដាក់ទៅក៏បានដែរអាសាមកមើលមកអឺតគាត់ផងកុំឲ្យមួយឆ្នាំមកមើលម៉ែពីរដងហើយចេតដីដុះស្មៅញុកជួនកាលអាចោលមកលួចចាក់ធាតចោលយកកោតទៅលក់បាត់ទៅទៀតក៏មានដែរហើយមិនបានមើលថែត្រឹមត្រូវទេអាហ្នឹងក៏មិនសូវជាស្ល្អប្រហែលដែរហើយបើឧទាហរណ៍ថាអឺចង់ទុកដាក់នៅផ្ទះដើម្បីបានគោរពបូជាគាត់អាហ្នឹងវាជារឿងបុណ្យរបស់កូនដែរហើយសួរថាម៉ែឪនឹងធ្វើឲ្យយើងចង្រៃអាត្មាថាអារឿងចិត្តមួម៉ៅអកតញ្ញូអឺដែលខ្លាចហ្នឹងទេដែលធ្វើឲ្យរកស៊ីដាក់ដែលចង្រៃនោះអឺវាជាធាតុដីហើយហ្នឹងជាងក៏ដីដើមអិតនោះក៏ដីស្អីក៏ដីធាតុម៉ែហ្នឹងក៏វាជាដីដូចតែគ្នាហ្នឹងមានស្អីខុសគ្នាហើយយើងប្រកាន់ដល់ថ្នាក់ហ្នឹងយើងមិនគិតមើលថាម៉ែឪខំបពោះខំបបោះអែលមើលថែអាចនោមសពគ្រប់ទាំងអស់គាត់មិនខ្ពើមផងគាត់តែបើធាតុរបស់ឪពុកម្ដាយនៅផ្ទះហ្នឹងវាមានអីនឹងចង្រៃតាមពិតទៅវាមានឱកាសព្រលឹមឡើងបានលើកដៃសាពះថ្វាយអង្គមបានរៀបចំបោះជ្រះស្អាតគោរពបូជាជាការសម្ដែងនៅកតញ្ញូកតវេទិតាធម៌ចំពោះគាត់ជាតិបុណ្យកុសលបានរាល់ព្រឹកអឺដោយបានការគោរពបូជាដូចជាម្ដាយឪពុកនៅជាការដាស់តឿនអាហ្នឹងឯងដែលជាសេរីសួស្តីអឺដូចថាហុងស៊ុយឬក៏ថាអឺវាមានមង្គលដោយសារទឹកចិត្តល្អពេលព្រលឹមឡើងហ្នឹងឯងហើយបើយើងម៉ែឪមិនដែលខ្វល់មិនដែលដឹងអាតាំងពីនៅរស់ស្លាប់ទៅនៅថាគាត់ចង្រៃទៅទេអាហ្នឹងចង្រៃហើយចង្រៃនឹងចិត្តយើងល្ងងចិត្តយើងអត់បានដឹងគុណម៉ែឪនឹងហ្មងអញ្ចឹងយើងគួរពិចារណាទាំងអស់គ្នាថាសេរីសួស្តីមង្គលវាកើតនៅក្នុងចិត្តដោយការគោរពបូជាដឹងគុណចំពោះលោកឪពុកអ្នកម្ដាយហើយបើយើងអាចទុកដាក់គាត់នៅផ្ទះមានកន្លែងសមរម្យបន្ទប់ឬក៏មានចេតិយអីគេធ្លាប់គេធ្វើទៅចេតិយនៅវត្តហ្នឹងកន្លែងណាសមរម្យយើងបានមានឱកាសបោះច្រាស់បូជាគាត់គោរពថ្វាយបង្គំគាត់អាហ្នឹងល្អហើយវាគ្មានចង្រៃអីទេអឺវាចង្រៃនៅលើចិត្តយើងមិនដឹងគុណអាហ្នឹងចង្រៃអឺហើយជួនកាលទៅគ្រូនេះថាចេះគ្រូនោះថាចុះទៅវាធ្វើឲ្យមនុស្សហ្នឹងកាន់ទៅល្ងងទៅគិតថាធាតម៉ែធាតឪហ្នឹងនាំឲ្យចង្រៃទៅទៀតតែចង្រៃវាមិនមែននៅខាងក្រៅច្រើនភាគច្រើនគឺវានៅក្នុងចិត្តយើងឯងបើយើងគោរពដឹងគុណម៉ែឪទោះជាគាត់ស្លាប់ក្តីរស់នៅក្តីនឹងចម្រុងចម្រើនហើយមានមង្គលហើយមានរាសីខ្ពស់ហើយអនុមោទនាថ្ងៃនិងយប់ថ្ងៃយប់ជារឿងធម្មជាតិគ្មានអ្នកណាខាត់បានទេនៅពេលថ្ងៃប្រឹងរៀនប្រឹងធ្វើការពេលយប់មកដល់ក៏គ្មានអីត្រូវយំដែរដល់ពេលត្រូវគេងត្រូវសម្រាកជីវិតក៏ដូចគ្នាពេលខ្លះជួបរឿងល្អក៏ទទួលយកទៅតែកុំមានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រកាសថាជោគជ័យនៅថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងពេលខ្លះបុណ្យឲ្យផលពេលខ្លះបាបឲ្យផលអ្នកយំពេលជួបបញ្ហាប្រៀបដូចជាអ្នកយំមិនចង់ឲ្យមេឃងងឹតដូច្នោះឯងជាមនុស្សខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខយ៉ាងច្រើនមិនខាន បើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខានមានជួបមានព្រាត់មានសុខមានទុក្ខជារឿងធម្មតារៀនទទួលយកទាំងពីរទៅដល់ណាក៏ជួបដែរកុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អអ្នកបានបុណ្យផងបានមិត្តភាពផងបានជួយពង្រីកអំពើល្អផងខឹងហើយគុំគួនចងពៀគ្នានាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយកំណើតវិលវល់កើតមកជាសត្រូវនឹងគ្នាបើខឹងឲ្យឆាប់បាត់កុំចងពៀគ្នាបំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេហេតុមិនគ្រប់មិនបានសម្រេចឡើយរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខកុំមានអ្នកពេកកុំពូកែតែឯងពេកកុំចេះគ្រប់រឿងពេកកុំអួតពេកស្ងាត់ខ្លះស្ដាប់គេខ្លះក៏ល្អដែរនិយាយច្រើនតែអត់ប្រយោជន៍យូរយូរទៅអស់តម្លៃខ្លួនឯងពាក្យពិតពាក្យមានប្រយោជន៍មើលកាលសិនសឹមនិយាយខាងក្រោតច្រើនមួម៉ៅច្រើនទុក្ខក៏ច្រើនបើខឹងឲ្យឆាប់បាត់កុំគុំទុកក្នុងចិត្តអីរៀនដូរចិត្តដូរអារម្មណ៍ដូររឿងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេខំសាងបុណ្យបានជាទ្រព្យជាប់តាមខ្លួនទម្លាប់និយាយដោយចិត្តមេត្តាដោយពាក្យពិរោះពិសាហើយមើលពេលផងអ្នកបានបុណ្យផងបានមិត្តភាពផងមិនបៀតបៀនអ្នកដទៃដោយកាយឬវាចាជាមហាបុណ្យដ៏ធំធេងកើតជាតិណាណាមានអាយុវែងសុខភាពល្អមានគេចូលចិត្តច្រើនអត់ធន់ចំពោះការលំបាកអត់ធ្មត់ចំពោះពាក្យសម្ដីអ្នកដទៃអត់ឱនចំពោះទោសកំហុសទាំងឡាយមិនតបតទាំងកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នកអ្នកបានត្រជាក់ចិត្តហើយមិនមានពៀវេរាអុចអាលឲ្យគេឆ្លោះគ្នាបាបខ្លាំងណាស់ហើយមានកម្មពៀទៀតកើតជាតិណាណាបែកបាក់កូនចៅរស់នៅមិនសុខទេពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផងវាចាមិនល្អនាំឲ្យមានបាបកម្មពៀវេរាកើតជាតិណាណាសម្បូរសត្រូវ